ណាជាបឋមសុំក្រថ្វាយបង្គំប្រតនត្រ័យទាំង3ដែលស្ដីគោរពហើយសូមចរានពរចំពោះលោកគ្រូនាយកជាស្ថានពរហើយនឹងលោកគ្រូទាំងពីររូបគ្រូសោតឆ្វេងស្ដាំអមសងខាងអូអានឹងភាសាប្រសងហៅតែគ្រូសោតឆ្វេងស្ដាំហើយសូមចរានពរសត្យាតំណាងខាងអង្គការ Forum ZAD អរគុណសម្រាប់កម្មវិធីនៅថ្ងៃនេះហើយសូមចរានពរបងប្អូនទាំងអស់គ្នាអូស្អាតដល់ចរានពរទៅដឹកដៃប្រណមមកវិញព្រោះអាទៅកន្លែងខ្លះចរានពរទៅធ្វើថ្មឹងតលប្រខំឲ្យថ្វាយអង្គមវិញអូប៉ុន្តែកន្លែងនេះចោះចរានពរព្រាមគឺឃើញថ្វាយអង្គមស្អាតមែនទែនណាមកសុំចរានពរម្ដងទៀតមកចរានពរបងប្អូនហ្នឹងហើយចង់ធ្វើអញ្ចឹងវោះល្ងាចទៅណាស្អាតណាហើយអរគុណសម្រាប់គ្រូសិស្សថ្មមកពីពេលប៉ុន្តែឃើញសិស្សពេញហើយក៏មានអារម្មណ៍សប្បាយចិត្តដែលគ្រូសិស្សមានការចាប់អារម្មណ៍រឿងពុទ្ធសាសនាព្រោះហើយជារឿងល្អមែនទែនថ្មសុំចរន្តពរថាថ្មមិនមែនជាអ្នកជំនាញជាបាលផ្លូវចិត្តអីទេហើយក៏មិនមែនជាអ្នកចិត្តសាស្ត្រអ្នកចិត្តវិទូឬក៏ជាអ្នកចិត្តជាអីទេព្រោះប៉ុន្តែបានសិក្សានៅក្នុងពុទ្ធសាសនាហើយក៏មានការយល់ដឹងខ្លះៗចង់ចែករំលែកទៅកាន់គ្រូសាស្ត្រយើងដែលត្រៀមខ្លួនសម្រាប់ចេញទៅប្រយុទ្ធក្នុងការបង្ហាត់បង្រៀនសិស្សានុសិស្សនៅតាមបណ្ដាសាលាផ្សេងៗមានអនុវិទ្យាល័យបឋមឬក៏វិទ្យាល័យអីជាដើមព្រោះហើយថ្ងៃនេះយើងនឹងនិយាយពាក់ព័ន្ធការថែរក្សាសុខភាពផ្លូវចិត្តតាមបែបពុទ្ធទស្សន៍ពុទ្ធៈនិងទស្សនៈអញ្ចឹងមានន័យថាតាមទស្សនៈពុទ្ធសាសនាតាមគំនិតពុទ្ធសាសនាតាមរយៈការប្រៀនប្រដៅរបស់ព្រះពុទ្ធក៏និយាយរឿងបញ្ហាផ្លូវចិត្តនេះជាបញ្ហាមួយធំសម្រាប់ពិភពលោកដោយលោកគ្រូគាត់មានប្រសាសន៍មិនអញ្ចឹងប្រទេសដែលមានជីវភាពធូរធារមានការអភិវឌ្ឍទំនើបរីកចម្រើនខ្លាំងប៉ុន្តែបញ្ហាផ្លូវចិត្តមានកាន់តែច្រើនមែនទែនព្រោះហើយបើយើងប្រៀបធៀបទៅសម័យកាលពីមុនសម្ពាធផ្លូវចិត្តហាក់បីដូចជាមិនសូវច្រើនដូចសម័យកាលឥឡូវទេណាដោយសារអីដោយសារតែសម័យពីមុនតម្រូវការតិចការរស់នៅដូចជាត្រឹមតែហូបឆ្អែតស្លៀកពាក់ប៉ុណ្្នឹងឯងគ្រូណាបើអាត្មានៅតូចតូចមិនបាច់ចាំថាសម័យជំនាន់100ឆ្នាំ1000ឆ្នាំមុនឯងសម្បីតែសម័យ8ជាងនេះហើយយើង9ជាងនេះយើងរើពីសង្គ្រាមមកការរស់នៅដូចជាល្អប្រសើរដែរពីព្រោះនៅសម័យកាលហ្នឹងចាស់មិនសូវជាគិតគូរឲ្យប្រហែលហ្នឹងគាត់ធ្វើតែស្រែអ្នកបាត់ដបងយើងធ្វើតែស្រែឲ្យបានស្រូវមកលក់ជូនរដ្ឋទៅលុយឲ្យកូនរៀនខ្លះទៅហើយសល់ស្រូវខ្លះទុកធ្វើពូជបន្តសល់ស្រូវសល់លុយខ្លះទុកទិញម្ហូបទិញអីចឹងទៅជីវភាពប្រចាំថ្ងៃឈឺក្រុនលងាអីទៅប៉ុណ្ណឹងទៅប៉ុន្តែសម័យកាលឥឡូវនេះអត់ដូចពីមុនទៀតទេណាអត់ដូចពីមុនទៀតទេណាត្រូវតែមានទូទឹកកកក្នុងផ្ទះមែនទេត្រូវតែមានទូរស័ព្ទម្នាក់មួយកាន់ដៃត្រូវតែមានអីទៀតម៉ូតូម្នាក់មួយគ្រឿងហើយបើថា
មានមុខមានមាត់ប៉ិនលោកគ្រូនាយកឲ្យទៅតែមានឡានជីជីម៉ូតូសិស្សមើលលើមើលក្រោមបានមែនណាហើយគ្រូសិស្សយើងទៅចេញទៅបរៀនអីហ្នឹងកូនសិស្សជីម៉ូតូថ្មីថ្មីឯងគ្រូកងកាចាស់ហ្នឹងរ៉ារ៉ារ៉ាទៅលុះហើយទៅខ្ចីអង្ការខ្ចីធនាគារគេធ្វើម៉េចយកបានម៉ូតូថ្មីមួយមកកម្ពុជាចាញ់សិស្សហ្នឹងហើយឥឡូវនេះបងលួសទាំងអស់បងបងលួសតដឹងកូនគេក៏បងលួសដែរឥឡូវនេះតែនិយាយចរចាជាមួយម៉ែក្មេកបងលួសហើយមិនទាន់បានសងអស់ផងឆ្លោះគ្នាលេងគ្នាបាត់ទៅទៀតទៅអាហ្នឹងក៏មានយ៉ាងដែរបងឥឡូវនេះបញ្ហាផ្លូវចិត្តនេះវាមិនមែននៅក្នុងចំណោមតែប្រជាពលរដ្ឋសាមញ្ញធម្មតាទេអ្នកដែលមានទួនាទីកាន់តែច្រើនកាន់តែខ្ពស់មានសម្ពាធកាន់តែច្រើនរឿងបាច់ចាំតែមើលនរណាឆ្ងាយមើលតែគ្រូនាយកយើងណាស្មើគិតថា5ឆ្នាំទៀតលោកគ្រូដោះស្កូវឥឡូវស្កូវបដាបដានឹងគ្រូគ្រូបញ្ជូនប្រមាណហើយ36ហ៎អឺហើយមើលអាត្មានឹងលោកគ្រូនាយកមើលនរណាក្មេងជាងណាហ៊ានទៅឆ្លើយថាអាត្មាចាស់ជាងដល់ទៅវត្តវិញឥឡូវបងលោកគ្រូ36ណាអា36បងអាត្មា43 44ណាបង43 44ឆ្នាំហើយគ្រូកសលនេះធ្លាប់បានបើកកម្មវិធីអប់រំឆ្នាំ2009គិតមកដល់ឥឡូវ15ឆ្នាំហើយធ្លាប់មកម្ដងបងហើយក្រោយក្រោយមកមកបានពីរដងទៀតហើយមកកន្លែងហ្នឹងក៏រីករាយសុបាយចិត្តនឹងការចាប់អរំពុទ្ធសាសនារបស់សិក្ខាកាមអឺស្វែងយល់រឿងបញ្ហាសុខភាពផ្លូវចិត្តជារឿងដែលយើងត្រូវយកចិត្តទុកដាក់បំផុតហេតុអីដោយសារតែរាល់ថ្ងៃនេះយើងរស់នៅជាមួយនឹងចិត្តមួយរាងកាយមួយហើយអ្នកដែលផ្ដល់ក្តីសុខក្តីទុក្ខរាល់ថ្ងៃហ្នឹងគឺរាងកាយនិងចិត្តហ្នឹងមួយថ្ងៃមួយថ្ងៃហ្នឹងបង្កបញ្ហាឲ្យយើងច្រើនណាស់ហើយក៏នាំក្តីសុខឲ្យយើងដែរអឺបើយើងតែងខ្លួនស្អាតហើយយើងដើរតាមផ្លូវមានគេទៅសើយើងទៅស្អាតយើងសុបាយចិត្តទេសុបាយអត់អាហ្នឹងផ្លូវកាយវានាំភាពរីករាយដល់យើងដែរមែនទេនាំភាពរីករាយដល់យើងដែរប៉ុន្តែក្នុងរយៈពេលមួយខែតើក្តីសុបាយរីករាយមានប្រមាណដងដោយសារតែផ្លូវកាយហើយរាងកាយដែលធ្វើឲ្យយើងមានទុកកង្វល់មានប្រមាណដងក្នុងមួយខែមួយខែមួយថ្ងៃមួយថ្ងៃហាផលច្រើនមែនទេបងរោគសំលៀកបំពាក់ទៅបិទបាំងឲ្យរាងកាយមែនទេសំលៀកបំពាក់បិទបាំងរាងកាយរោម៉ូតូឲ្យរាងកាយជិះរោតំណប់ជើងឲ្យរាងកាយពាក់មែនទេរោនេលការឲ្យរាងកាយពាក់ហើយរោទូរស័ព្ទឲ្យរាងកាយប្រើអញ្ចឹងមានន័យថាដោយសារតែរាងកាយនេះយើងត្រូវខំប្រឹងខំស្វែងរកនេះសំបីតែខំប្រឹងរៀនសូត្រឲ្យមានការងារល្អធ្វើទៅរោលុយនេះក៏កំពុងតែគិតថាទៅថ្ងៃអនាគតនឹងធ្វើឲ្យខ្លួនឯងបានល្អប្រសើរហើយពាក្យថាខ្លួនឯងល្អប្រសើរហ្នឹងស្អីគេទៅរាងកាយមួយគឺចិត្តមួយចិត្តបានសុបាយរីករាយព្រោះមានអីព្រោះមានផ្ទះនៅស្អាតព្រោះមានម៉ូតូព្រោះមានឡានព្រោះមានអីផ្សេងផ្សេងអញ្ចឹងទៅណាអញ្ចឹងរាល់ថ្ងៃនេះយើងរស់នៅជាមួយនឹងរបស់ពីរនឹងសំខាន់ចិត្តមួយរាងកាយមួយមានសេចក្តីសុខខ្លះក៏កើតពីចិត្តនិងរាងកាយហើយពេលខ្លះយើងទទួលក្តីទុក្ខពីចិត្តនិងរាងកាយដែរប៉ុន្តែទំហំនៃក្តីទុកមានច្រើនជាងក្តីសុខច្រើនមែនទែនតែបងជាងមានន័យថាក្នុងមួយថ្ងៃមួយថ្ងៃក្នុងមួយខែមួយខែបញ្ហាដែលកើតឡើងពីរាងកាយហើយនឹងផ្លូវចិត្តនេះបង្កបញ្ហាឲ្យយើងច្រើនណាស់សូម្បីពេលខ្លះយើងអត់កើតអីផងដេកគងថ្ងាស់ព្រួយបារម្ភអាហ្នឹងគឺបញ្ហាផ្លូវចិត្តហើយ
ឈឺក្បាលវិលមុខមិនស្រួលខ្លួនហេវបាយឃ្លានហត់អាហ្នឹងរាងកាយមែនទេណែទៅជួបប្រទេសរាល់ថ្ងៃតែម្ដងហើយបើឈឺធ្ងន់ធ្ងរទៀតដល់វះកាត់ពវៀនដោះខ្នែងកាពះពវៀនឈឺក្បាលមហារីកអីតទៅទៀតអាហ្នឹងគឺកាន់តែច្រើនតទៅទៀតហើយបងអញ្ចឹងរងថ្ងៃនេះគឺយើងរស់នៅជាមួយនឹងរបស់ពីរហ្នឹងហើយរបស់ពីរហ្នឹងវាតំណាងឲ្យជីវិតយើងមួយហ្នឹងរបស់ពីរហ្នឹងញែកចេញពីគ្នាអត់បានទេតែញែកចេញគេហៅអីគេហើយយើងបើពេលចិត្តចេញពីរាងកាយគេហៅអីគេគេហៅគេគេហៅគេនេះសពឬក៏ហៅថាខ្មោចណាគ្នាយើងវាអត់ដឹងថាខ្មោចងាប់មិនដឹងអត់មានណាដែលស្លាប់ទេអូអញ្ចឹងបើអត់ដឹងត្រូវហើយព្រោះត្រូវហើយអាច្រឡំសួរអញ្ចឹងហ្នឹងហើយអញ្ចឹងចិត្តនឹងបញ្ហារបស់ចិត្តសេចក្តីទុក្ខវាមាននៅក្នុងរាងកាយផងសេចក្តីទុក្ខវាមាននៅក្នុងផ្លូវចិត្តផងប៉ុន្តែសរុបវាមកនៅក្នុងចិត្តទាំងអស់ចិត្តនឹងបញ្ហារបស់ចិត្តអញ្ចឹងរាល់ថ្ងៃនេះសម្ពាធមកចិត្តនឹងច្រើនមែនទែនបងណាហើយអាបញ្ហាដែលកើតមានឡើងប្រចាំថ្ងៃនឹងយើងគ្រប់គ្រងវាអត់បានបណ្ដោយយើងគ្រប់គ្នាតែចង់បានឲ្យចិត្តនឹងមានសេរីភាពសុបាយរីករាយអត់មានបញ្ហាអីទេអត់មានកើតទុកអត់មានកង្វល់អត់មានព្រួយបារម្ភទេនឹងជាអ្វីដែលយើងចង់បានប៉ុន្តែជារួមជាលទ្ធផលជាក់ស្ដែងយើងអត់អាចជៀសផុតពីបញ្ហាផ្លូវចិត្តនឹងបងទៅរស់នៅជាមួយវាប្រចាំថ្ងៃព្រោះហើយបន្តិចទៀតស្មាននឹងបង្ហាញថាតើស្អីទៅជាបញ្ហាផ្លូវចិត្តដែលយើងជួបប្រទះបញ្ហាផ្លូវចិត្តដែលយើងជួបប្រទះប្រចាំថ្ងៃអាត្មាមិននិយាយស៊ីជម្រៅទេណាដោយសារតែបើនិយាយពីបញ្ហាផ្លូវចិត្តវាអាចឈានពីកម្រិតធម្មតាទៅជាជំងឺផ្លូវចិត្តតើកាលណាឈានដល់ជំងឺផ្លូវចិត្តអាហ្នឹងវាធ្ងន់ធ្ងរបន្តិចហើយវាត្រូវការការព្យាបាលបើសិនជាវាពាក់ព័ន្ធទៅសៃប្រសាទអាហ្នឹងត្រូវការលេបថ្នាំលេបអីចឹងទៅណាប៉ុន្តែជារួមគឺអាត្មានិយាយពីកម្រិតធម្មតាសាមញ្ញទូទៅសម្រាប់មនុស្សធម្មតាទាំងអស់គ្នាសិតតែមានការប៉ះទន្ទិចផ្លូវចិត្តរាល់ថ្ងៃមែនទេការងារច្រើនពេកស្រួលចិត្តទេអត់ស្រួលចិត្តទេមកយឺតគេថាឲ្យស្រួលចិត្តទេអវត្តមានគ្រូដកបន្ទុកឈឺចិត្តទេឈឺចិត្តទាំងអស់ណាហ្នឹងហើយប្រឡងធ្លាក់ឈឺចិត្តទេហ្នឹងហើយគេជិះពាក់លុយអត់សងឈឺចិត្តទេទិញឆ្នោតចាញ់ឈឺចិត្តទេជិះពាក់លុយអង្គការអត់មានលុយបង់ឈឺចិត្តទេឈឺអ្នកចិត្តដល់ខ្ញុំបិណ្ឌអត់លុយក៏ឈឺចិត្តដែរមែនទេហ្នឹងហើយអាត្មាក៏ឈឺដែរដឹងញោមមកអត់វត្តបើសេដ្ឋកិច្ចធ្លាក់ចុះអញ្ចឹងព្រួយបារម្ភឈឺនៅក្នុងចិត្តហ្នឹងអញ្ចឹងអាការប៉ះទង្គិចផ្លូវចិត្តរាល់ថ្ងៃហ្នឹងទីដែលយើងអត់ដឹងទេនៅផ្ទះជាមួយប្តីជាមួយប្រពន្ធជាមួយកូនជាមួយមន់ជាមួយឆ្កែជាមួយជ្រូកមែនទេមានអ្នកខ្លះចិញ្ចឹមជ្រូកខឹងជ្រូកចិញ្ចឹមឆ្កែខឹងឆ្កែចិញ្ចឹមឆ្មាខឹងឆ្មាហើយបើទៅធ្វើការងារកន្លែងណាទៅមានបញ្ហាទំនាក់ទំនងជាមួយនឹងកន្លែងក្រុមការងារហ្នឹងមករៀនសូត្រអញ្ចឹងទៅទំនាក់ទំនងជាមួយនិស្សិតផ្សេងក៏អាចមានបញ្ហាពេលខ្លះសុបាយចិត្តពេលខ្លះក៏មិនសុបាយចិត្តហើយទាំងអស់ហ្នឹងគឺជាការប៉ះទង្គិចផ្លូវចិត្តពាក្យថាប៉ះទង្គិចផ្លូវចិត្តហ្នឹងមានន័យថាអារឿងអវិជ្ជមានមកហើយធ្វើឲ្យយើងអត់សុបាយចិត្តស្ដាប់បាននេះខ្លាញ់ហ្នឹងនិយាយណាហើយយើងប៉ះរាល់ថ្ងៃហ៎ប៉ះរាល់ថ្ងៃអត់ប៉ះរាល់ថ្ងៃអត់ប៉ះរាល់ថ្ងៃហូបបាយមិនឆ្ងាញ់សុបាយចិត្តទេអាហ្នឹងក៏ប៉ះទង្គិចផ្លូវចិត្តដែរអើស្អីទៀតអត់មានលុយទិញអីអាហារឆ្ងាញ់ឆ្ងាញ់ហូបអត់មានលុយដើរលេងប្រាក់ខែតិច
ចាយគ្រប់ណាទីទៀតមានស្វាមីមានកូនអត់មានលុយទិញទៅដោះកោឲ្យកូនទិញកន្ទប់ឲ្យកូនអូអានឹងប៉ះទង្គិចផ្លូវចិត្តមានរាល់ថ្ងៃតែម្ដងតែនៅកន្លែងណាប៉ះទង្គិចផ្លូវចិត្តកន្លែងហ្នឹងហើយអានទិញទិញហ្នឹងអាចបង្កទៅជា stressអា stress ហ្នឹងវាអត់តន់ដល់ជំងឺផ្លូវចិត្តទេវានៅលក្ខណៈបែបធ្វើឲ្យយើងហ្នឹងមានអារម្មណ៍ធុញថប់តប់ប្រមល់មិនសុបាយអីធុញថប់ហើយតែយើងរងអីមានភាពធុញថប់អីនៅក្នុងគ្រួសារអញ្ចឹងនាំគ្នាទៅដើរលេងម្ដងឲ្យវាបាត់ stress អញ្ចឹងណាអាហ្នឹងគឺចឹងចឹងអាហ្នឹងកើតមានក្នុងជីវិតប្រចាំថ្ងៃមករៀនប្រឹងរៀនរងអីនឹងរំបានការរំបានសញ្ញាបត្របាក់ដប់រំបានបរិញ្ញារំបានអនុបណ្ឌិតរំបានជាប់គ្រូចេញបរិញ្ញាបានប្រាក់ខែអូប៉ះទង្គិចផ្លូវចិត្តច្រើនណាស់ថ្ងៃថ្ងៃហ្នឹងហើយពេលដែលចេញធ្វើការងារហ្នឹងអួយអញធូរហើយសบายចិត្តហើយបានប្រាក់ខែហើយតែប៉ុណ្ណេះប្រាក់ខែ300ជាងមានអីសបុតប៉ុនមួយខែមក3សបុតការមក4 stress លើសដើមទៀតមានកូនផងមានស្វាមីផងចិញ្ចឹមម៉ែក្មេងផងម្ដាយបង្កើតផងកាន់តែលើសដើមទៅទៀតពីដើមថានៅអញ្ចេះយើងព្រួយបារម្ភច្រើនណាស់ប្រឹងឲ្យតែការងារមានយើងដឹងសบายចិត្តដែរដល់ពេលមានការងារហើយអំរែកកាន់តែច្រើនតទៅទៀត stress កាន់តែច្រើនទៅនេះនៅប្រទេសជប៉ុនហេតុអីបានជា stress កាន់តែច្រើនពីព្រោះនៅទីកន្លែងនោះបើអត់ធ្វើការងារតែមួយថ្ងៃអាចអត់បាយប្រជាជនត្រូវតែសកម្មត្រូវតែរស់រវើកចនិចសំបីតែចាស់ចាស់ហើយអាយុ70ហើយបើនៅដើរបានត្រូវតែធ្វើការងារណាស់មកតបទៅកូរ៉េឃើញចាស់ចាស់គាត់មករត់តុកពេលយើងហូបហើយអញ្ចឹងគាត់ដើរប្រមូលចានប្រមូលឆ្នាំងអីអត់ឲ្យទៅនេះទេកូនក្មេងទៅដើរទៅរៀនបរៀនឲ្យកូនក្មេងចេះដើរទៅរៀនដើរជាក្រុមជាក្រុមណាបើយើងពុកម្ដាយជូនទៅណាបើក្មេងក្មេងបរៀនឲ្យដើរទៅរៀនហើយរៀនគឺផ្ដោតទៅលើបន្ទុកខ្ពស់អ្នកដែលបានបន្ទុកខ្ពស់គឺអស្ចារ្យមែនទែនហ្មងគ្រូក៏សរសើរនិស្សិតផ្សេងផ្សេងក៏សរសើរសង្គមគេរាប់អានគេឲ្យតម្លៃដល់ពេលអ្នកដែលរៀនធ្លាក់បន្ទុកត្រូវបានការស្ដីបន្ទោសពីពុកម្ដាយពីនាយកពីគ្រូមកឋានជុំវិញគេមិនឲ្យតម្លៃដូច្នេះគាត់មានអាសភាពផ្លូវចិត្តហ្នឹងច្រើនចឹងបានជានៅកូរ៉េក្តីនៅជប៉ុនក្តីមាននិស្សិតមួយចំនួនប្រខំចិត្តទៅសាលាខ្លួនដោយគ្រាន់តែរៀនធ្លាក់បន្ទុកបន្ទុកអត់អនេះការរៀបចំនៃរចនាសម្ព័ន្ធសង្គមមួយគឺអាចធ្វើឲ្យប៉ះពាល់ទៅដល់ផ្លូវចិត្តរបស់ប្រជាពលរដ្ឋឬក៏និស្សិតដែលជាអ្នកសិក្សាចឹងបានជាការសិក្សាគឺជាទូទៅគឺគ្រូត្រូវតែបង្កើនអាភិបរីករាយនៅក្នុងសាលារៀនហ្នឹងឲ្យបានល្អប្រសើរដើម្បីឲ្យសិស្សហ្នឹងកុំឲ្យ stressអត់សោះ stress គឺអានឹងកាន់តែមានសម្ពាធផ្លូវចិត្តហ៎ហើយដល់ទៅពេលថ្មមកបរៀនចេះអង្គុយងក់បដើអីបដើហើយសួយ stress ខ្លាំងទៀតខ្ញុំអត់ចូលអត់ចូលរៀនទៀតណាបាទនៅក្នុងពុទ្ធសាសនាលោកបានមើលឃើញអំពីសេចក្តីទុក្ខ12យ៉ាងឈឺហ្នឹងទុក្ខហ៎ចាស់ហ្នឹងទុក្ខហ៎ស្លាប់ហ្នឹងទុក្ខហ៎ហ្នឹងហើយមិនបានរបស់ដែលខ្លួនឯងចង់បានទុក្ខហ៎ចង្អៀតចង្អល់ចិត្តទុក្ខហ៎ណែអន់ចិត្តទុកឯងអារបស់ដែលខ្លួនឯងស្រឡាញ់វាប្រត់ប្រាស់ទៅទុកឯងជួបរបស់ដែលខ្លួនឯងមិនស្រឡាញ់ទុកឯងទៅញ៉ាំអាហារដែលខ្លួនឯងមិនចូលចិត្តទៅជួបមនុស្សដែលខ្លួនឯងមិនស្រឡាញ់ទៅជួបរបស់ដែលខ្លួនឯងមិនចូលចិត្តអាហ្នឹងគឺជាសេចក្តីទុកមួយដែរហើយរបស់ដែលយើងស្រឡាញ់ដូចកូនយើងដូចប្រពន្ធយើងពេលស្លាប់ទៅបាត់បង់ជីវិតទៅស្ដាយឯងបើស្ដាយទុកដែរអត់ណែសេចក្តីទុកទាំងអស់ដូច្នេះអាសេចក្តីទុកនឹងវាជាសម្ពាធណាយល់ទេបងសេចក្តីទុកនឹងគឺជាសម្ពាធប្រពុតលោកមើលឃើញថាអាសេចក្តីទុកនឹងគឺជាសម្ពាធសម្ពាធដែលធ្វើឲ្យចិត្តនឹងកើតទុកនេះនេះសំខាន់មែនទេណាហើយសេចក្តីទុកនឹងយើងអាចមើលក្នុងរូបភាពមួយទៀតថាអាសេចក្តីទុកមួយជាសេចក្តីទុកផ្នែកផ្លូវចិត្តសេចក្តីទុកមួយទៀតផ្នែកផ្លូវកាយ
សេចក្តីទុក្ខផ្នែកផ្លូវចិត្តហ្នឹងអាលោភៈទោសៈមោហៈដល់សេចក្តីទុក្ខផ្លូវកាយហ្នឹងអាកើតចាស់ឈឺស្លាប់ហ្នឹងសេចក្តីទុក្ខផ្លូវកាយហ្នឹងកើតចាស់ឈឺស្លាប់ហ្នឹងមិនខ្មិចឥឡូវនេះអ្នកណាចង់ចាស់ខ្លះមើលគ្នាយើងអាចលើកដៃអ្នកណាចង់ចាស់ខ្លះមានទេមានចង់ចាស់អត់អើយចង់តតិគុណមួយហ្នឹងឯងចរណាចង់ក្មេងខ្លះអ្នកណាចង់ក្មេងខ្លះអូចង់ទាំងអស់ដាក់ដៃចុះខំផាត់ក្រែមលាបម្សៅដាក់ម៉ាកកាយពីព្រោះចង់អីចង់អីគេចង់ស្អាតស្អាតហើយនៅក្មេងហ្នឹងហើយហើយបើគេថាថាអេបងឯងមុខដូចចាស់ជាងមុនខឹងហ៎ខ្ញុំថាតែប្រសក់តលោកក៏ខឹងដែរខ្ញុំថាប្រទេសផ្ដាស់ប្រាប់បើហើយអត់មានតែថ្លៃអង្គមប្រកេនចង្ហាន់ដូចគុណដូចចាស់ជាងមុនអីប្រុចសពឆានចង្ហាន់នឹងជិលឆានហ្នឹងហើយអាហ្នឹងគឺមានន័យថារាងកាយត្រូវចាស់ត្រូវឈឺត្រូវស្លាប់ហើយរបស់ហ្នឹងជាធម្មជាតិដែរអត់ធម្មជាតិបើយើងប្រឹងរត់គេចចេញពីវាតើគេចបានអត់អត់ទេអ្នកណាទៅកិច្ចពីឈឺបានអ្នកណាទៅកិច្ចពីចាស់បានអ្នកណាទៅកិច្ចពីស្លាប់បានហើយបើកិច្ចមិនបានអញ្ចឹងយើងទៅដេកកើតទុកថាសូមទេវតាជួយខ្ញុំកុំឲ្យខ្ញុំចាស់កុំឲ្យខ្ញុំឈឺខ្ញុំកុំឲ្យខ្ញុំស្លាប់បានអត់ហើយបើសុំមិនបានទេយើងដេកកើតទុកអត់បើដេកកើតទុកយើងនឹងមានបញ្ហាមួយទៀតគឺបញ្ហាផ្លូវចិត្តនេះសំខាន់បំផុតសំខាន់មែនទេបងនៅក្នុងពុទ្ធសាសនាពង្រៀនមនុស្សយើងត្រង់ចំណុចខ្លាំងហ្នឹងអើបញ្ហាមួយទៀតបញ្ហាអាខាងក្នុងចិត្តវិញលោភៈទោសៈនិងមោហៈអាលោភៈហ្នឹងគឺអីគេលោភលន់ចង់បានជាប់ជំពាក់យើងប្រឹងរងអីគឺយើងរស់នៅជាមួយនឹងលោភៈអាលោភៈហ្នឹងគឺធ្វើឲ្យយើងរីកចម្រើនដែរណាដូចយើងចង់ឲ្យប្រទេសយើងមានការអភិវឌ្ឍចង់ឲ្យប្រទេសយើងហ្នឹងមានការរីកចម្រើនទៅមុខទាំងបច្ចេកវិទ្យាទាំងសេដ្ឋកិច្ចទាំងនយោបាយអីទាំងអស់ណាយើងចង់ឲ្យប្រជាពលរដ្ឋយើងមានការងារល្អធ្វើអាហ្នឹងមានន័យថាវាជាលោភៈដែរប៉ុន្តែវានាំទៅរកភាពរីកចម្រើនប៉ុន្តែនៅពេលណាដែលពិភពលោកអភិវឌ្ឍលឿនរហ័សទៅដល់ចំណុចកំពូលមួយហើយចិត្តរបស់យើងហ្នឹងប្រុងប្រៀបរត់ឲ្យទាន់វាហើយពេលដែលរត់អត់ទាន់អាហ្នឹងគឺជាសេចក្តីទុក្ខធ្ងន់ធ្ងរមករងឯនេះឥឡូវនេះពិភពលោកគេធ្វើដល់យន្តហោះបានគេធ្វើឡានបានគេធ្វើម៉ូតូបានគេធ្វើក្របពេជ្រដែលមានតម្លៃខ្ពស់ខ្ពស់យកមកពាក់ឲ្យស្អាតបានមានតម្លៃទូនទីធំធំហើយការរស់នៅស៊ីវិល័យទំនើបអស្ចារ្យមែនទេប៉ុន្តែឥឡូវនេះប្រជាជនយើងប្រឹងរត់ឲ្យតាមពិភពលោកហ្នឹងរហូតដល់មានសម្ពាធផ្លូវចិត្តឥឡូវហ្នឹងសឹងថាអត់ម៉ូតូជិះចេញទៅណាក៏មិនកើតដែរពីព្រោះវាបាក់មុខអត់មានឡានជិះចេញទៅណាក៏មិនកើតដែរឥឡូវហ្នឹងមែនទេយើងតំណប់ជើងពាក់មិនស្អាតទៅហូបការគេមិនកើតទេមែនទេបើមានលុយទៅហូបការអត់មានលុយតែងខ្លួនក៏អត់ទៅទៀតមែនអត់ហ្នឹងហើយត្រូវអស់ហូបការផ្សេងអាតែងខ្លួនមកកណាត់លើនេះផ្សេងហើយអាមកកណាត់ក្រោមនេះផ្សេងទៀតអាមកកណាត់លើអស់ប្រហែលអស់29ទេមិនប្រគ្រប់30តែម្ដងទៅមានតែខ្លះ10ដុល្លារ5ដុល្លារណាតាមផាត់ក្រាស់ផាត់ស្ដើងអីចឹងហ្នឹងហើយអាតំណប់ជើងពាក់តា2 3ដងតាពាក់ទៅលើក្រោយទីគេមើលលើមើលក្រោមឈប់ពាក់អីមែនទេសំលៀកអំពាក់ស្លៀកបានប្រហែលដងម្ដងឬក៏2ដងតាទៅ3ដងមិនទេអាពាក់អាវមិនដែលឃើញដោះនេះពាក់ដែលណាតំណប់ជើងក៏មិនដែលឃើញដូរ
ខ្មាស់គេទេហើយដល់ខ្មាស់គេមានសម្ពាធអីគេមានសម្ពាធផ្លូវចិត្តមកវិញទៅធាក់ជើងឯងទិញតំណប់ជើងខ្ញុំឲ្យមួយទៀតអត់មានតំណប់ជើងពាក់ប្តីទិញខោអាវសម្លៀកបំពាក់អត់មានខោអាវពាក់ទេប្តីទៅរើមកឡើង5ទូគប់កដាលមុខបដោយហើយជួននេះស្អីគេសម្លៀកបំពាក់ប៉ុន្តែវាមិនតាន់សម័យនេះសំខាន់បំផុតណាអាហ្នឹងបញ្ហាផ្លូវចិត្តទាំងអស់ហើយរងៃឆ្លោះប្តីឆ្លោះប្រពន្ធឆ្លោះកូនអន់ចិត្តច្នែនឈ្នានេះអីហ្នឹងនេះយើងនៅមានអត់នៅមានទេមានអត់អាច្នែនឈ្នានេះអីនៅមានទេមាននេះយើងនៅមានទេណាទាំងអាត្មាទាំងគ្នាយើងទាំងអស់គ្នាហ្នឹងនៅមានទាំងអស់គ្នាអញ្ចឹងអាច្នែនអាឈ្នានេះអាឃើញគេល្អមិនសុបាយចិត្តអន់ចិត្តតូចចិត្តអីហ្នឹងអាហ្នឹងក៏ជាប្រភេទមេរោគផ្លូវចិត្តដែរមាននៅក្នុងខ្លួនយើងនេះអាហ្នឹងផ្នែកផ្លូវចិត្តណាហើយដល់ពេលផ្នែកផ្លូវកាយកើតចាស់ឈឺស្លាប់ណាអោះមួយទៀតដល់មើលឃើញអត់ទេណាមេរោគរបស់ផ្លូវចិត្តអាមើលក្នុងកុំព្យូទ័រខ្ញុំចង់ឃើញដែរអោះមេរោគរបស់ផ្លូវចិត្តថាតើក្នុងមេរោគផ្លូវចិត្តហ្នឹងអាត្មាលំអិតមិញមានលោភៈទោសៈមហៈតបីណាលើអាត្មាលំអិតឲ្យមើលថាតើមេរោគផ្លូវចិត្តនៅក្នុងចិត្តរបស់យើងមានអីខ្លះមានចងសេចក្តីក្រោតទុកចងកំហឹងទុកចងទុកហ្មងចងទុកខឹងនៅណាចឹងចងទុកក្នុងចិត្តហ្នឹងកាន់ខែកាន់ឆ្នាំអ្នកខ្លះស្អប់គេ10ឆ្នាំហើយមិនទាន់បាត់ស្អប់ទេមានធ្លាប់អញ្ចឹងហីបងណានៅតូចតូចឆ្លោះគ្នាក្នុងភូមិស្អប់10ឆ្នាំហើយទៅជួបមុខនៅស្អប់មិនដែលចងសេចក្តីក្រោតទុកអាហ្នឹងមិនរោគផ្លូវចិត្តណាបងណាតែយើងអត់ដកវាចេញទេវាធ្វើបាបយើងអាហ្នឹងបន្ទុះអានេះថាខឹងនៅណាធ្វើបាបនឹងវិញអាហ្នឹងហើយបន្ទុះចិត្តបន្ទុះតបទៅវិញអាលោភលន់ប្រកាន់ខ្លួននេះអាប្រកាន់ខ្លួនណាប្រកាន់ខ្លួនលើកខ្លួនឯងឲ្យខ្ពស់ជាងគេស្វឹងនឹងវ័យស្វឹងនឹងខ្លួនឯងអាយុច្រើនហើយនៅក្មេងអញ្ចឹងអានឹងស្វឹងបែបហ្នឹងក៏លោកចាត់ទុកថាជាប្រភេទមេរោគផ្លូវចិត្តមួយដែរយល់ទេបងណានេះដើរទៅគេសើថាអីអាយុច្រើនណាស់តែនៅក្មេងហ៎អូលួចអអានឹងលោកចាត់ទុកថាជាមេរោគផ្លូវចិត្តមួយដែរណាហើយកំណាញ់មនុស្សដែលកំណាញ់ក៏មានមេរោគផ្លូវចិត្តមួយដែរមុខរឹងឌឺតិចនិយាយមិនស្ដាប់អានឹងក៏គេចាត់ទុកថាមនុស្សដែលមានប្រភេទមេរោគផ្លូវចិត្តមួយដែរមួយទៀតអួតអាងអញចេះអញចុះមានរៀនបាំងពោះចេះចុះអាហ្នឹងក៏គេឲ្យឈ្មោះថាជាមនុស្សដែលមានមេរោគផ្លូវចិត្តដែរច្នែនកំណាញ់ស្វឹងប្រកាន់ខ្លួនរមិលគុណមនុស្សរមិលគុណគេអាចិត្តរមិលគុណហ្នឹងក៏គេចាត់ទុកថាជាមេរោគផ្លូវចិត្តមួយដែរនេះណាហើយខ្វេះប្រហែសអីហ្នឹងណាប៉ុណ្ណឹងនឹងវាសនាហ្នឹងឯងអាហ្នឹងគេតែជាមេរោគផ្លូវចិត្តណាស្មាត្រួសត្រោឲ្យស្ដាប់ហើយសរុបរួមមកបញ្ហាផ្លូវចិត្តវាកើតឡើងពីកត្តា3សំខាន់យើងធ្លាប់ស្ដាប់លោកស្មូតទេអានិច្ចំទុក្ខអនត្តាឲ្យទៅលើស្មូតដល់រត់ពួនណាផ្លាច់ខ្មោចមែនទេយើងប៉ុន្តែយើងអត់ដឹងទេថានៅក្នុងទស្សនវិជ្ជានៃការស្មូតនៅក្នុងពិធីបុណ្យសពហ្នឹងមានសារៈសំខាន់មែនទែនជួយព្យាបាលទៅដល់ជំងឺផ្លូវចិត្តឥឡូវនេះខ្លឹមសារស្មូតច្រើនបត់ហ្នឹងប៉ុន្តែក្នុងខ្លឹមសារជាទូទៅពាក់ព័ន្ធនឹង3ចំណុចនេះឯងហើយថាតើ3ចំណុចហ្នឹងមានប្រយោជន៍ទៅមានបំពេចអនិច្ចំប្រែទៅម៉េចប្រែទៅម៉េចនេះយើងអនិច្ចំប្រែទៅម៉េចមើលនរណាអាចឆ្លើយត្រូវអនិច្ចំប្រែទៅម៉េចមិនបတ်ចម្រៀងលោកតាសិនទីសមុទ្រច្រៀងថាអនិច្ចាណាមិនអនិច្ចាកូលន់ក៏ក្រឹកណាអនិច្ចំប្រែថាមិនទៀង
បើគ្នាយើងថាទាំងអស់គ្នាមកអនិច្ចំប្រែថាមិនទៀងអនិច្ចំប្រែថាមិនទៀងអនិច្ចំប្រែថាមិនទៀងណាងាជីវិតរបស់យើងទៀងឯងស្លាប់ពេលណាអាមួយទៀតកាលពីដើមយើងក្មេងប៉ុន្តែ20ឆ្នាំ30ឆ្នាំក្រោយយើងចាស់ដែរអត់ដូច្នេះទៀងថាក្មេងរហូតទេអត់ទេអនិច្ចំធ្វើឲ្យយើងវិវត្តពីរបស់ធម្មតាមកជារបស់ស្អាតបំផុតហើយអភិវឌ្ឍពីរបស់ស្អាតបំផុតឲ្យទៅជារបស់អន់បំផុតយើងនៅតូចតូចកូនងាអេះងាអេះងាយើងចង់នៅកូនងាចឹងរហូតអត់អត់ទេអនិច្ចំវាធ្វើឲ្យយើងនឹងប្រែប្រួលប្រែប្រួលប្រែប្រួលរហូតមកដល់យើងវ័យពេញកំមុំស្អាតលែងនិយាយហ្មងពេញកំឡោះក៏ស្អាតលែងនិយាយសង្ហាលែងនិយាយប៉ុន្តែនៅត្រឹមកំឡោះកំមុំហ្នឹងឯងទៅទៀតអត់ទៅបន្តិចទៀតទៅអស់ថ្មិញកហូបភ្នែកស្វាងមើលឃើញហ៎តិចស្ដាប់ឮហ៎ខ្លងបុកមលូប៉ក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 ហាអាណាគេនិយាយស្អីតែពីដើមនេះប៉ប៉ុណ្ណឹងគាត់គេលួចនិយាយដើមស្ដាប់ឮឥឡូវនឹងតលាទេងទៅជាអណានិយាយស្អីអញគេមកនិយាយដើមមៀតឲ្យស្ដាប់លើទៀតអានឹងគេហៅថាអនិច្ចំប្រែប្រួលហើយយើងខាត់វាបានអត់អត់បានទេអនិច្ចំវាប្រែប្រួលកើតស្លាប់ហើយកើតមកហើយរាងកាយនឹងត្រូវប្រែប្រួលត្រចះចាស់ហើយវាប្រែប្រួលត្រឈឺឈឺហើយស្លាប់អាឈឺនឹងមានតាំងពីយើងកើតមកហ្នឹងវានៅក្នុងនឹងតែម្ដងអានឹងគេឲ្យឈ្មោះថាអនិច្ចំវាប្រែប្រួលវាអត់នៅដដែលដល់បើវាប្រែប្រួលអញ្ចឹងយើងចង់បានអត់ចង់បានចាស់ឈឺស្លាប់នឹងអត់បើអត់ចង់បានទេចិត្តរបស់យើងមិនដែរទុកឬក៏សោកនឹងនេះអនិច្ចំទុកខੰងនៅពេលណាដែលសភាពជាអនិច្ចំអញ្ចឹងចិត្តច្បាស់ជាទុកអាពេលកើតទុកតើនេះមានណាចង់ចាស់ដល់ពេលវាចាស់ទុកមានណាចង់ឈឺដល់ពេលវាឈឺទុកណាមានណាចង់ឲ្យប្រត់ប្រាស់របស់ដែលខ្លួនឯងស្រឡាញ់ដល់ពេលវាប្រត់ប្រាស់ទៅទុកឃើញទេអនិច្ចំទុកខੰងហើយអនត្តាពាក្យថាអនត្តាបង្កប់មិនបានបញ្ជាមិនបានមិនជារបស់ខ្លួនហើយគ្នាយើងថាបើមិនជារបស់ខ្លួនសូមដាក់ម្ដាយមើលមានអ្នកខ្លះគេថាអញ្ចឹងណាបើមិនជារបស់ខ្លួនសូមដាក់ម្ដាយមើលតាមពិតនៅក្នុងខ្លួនយើងនឹងហេតុអីបានប្រពុតសម្ដែងថាមិនជារបស់ខ្លួនពីព្រោះដល់ពេលយើងញែកមកមែនទែនវាមានចិត្តមួយរាងកាយមួយពីហ្នឹងដល់ពេលវាផ្គុំចូលគ្នាមកយើងក៏សន្មត់ឈ្មោះពីលើហ្នឹងយល់ទេគ្នាយើងដល់ពេលយើងដកឈ្មោះកាលយើងមិនតន់កើតផងមានឈ្មោះឯណាអត់មានផងម៉ៃម៉ៃជីងជីងឯងអត់មានណាមិនអញ្ចឹងឯងដល់ពេលយើងកើតមកបើគេដាក់ថាម៉ៃម៉ៃជីងជីងតែគេជីងជីងអាដល់ដាក់ម៉ៃម៉ៃទៅម៉ៃម៉ៃហ្នឹងគឺតំណាងឲ្យចិត្តមួយរាងកាយមួយដែលមកបោកបញ្ចូលគ្នាប៉ុន្តែដល់ពេលមែនតែនទៅញែកចេញមកគឺរូបកាយមួយមានដីទឹកភ្លើងខ្យល់ហើយនឹងចិត្តមួយចិត្តទៅបាត់ទៅនៅសល់តែរាងកាយដីទឹកភ្លើងខ្យល់វានឹងវិលទៅរត់ដីទឹកជើងភ្លើងខ្យល់វាវិញអញ្ចឹងតភាពធម្មជាតិបែបនឹងឯងដែលប្រពុតចាត់ទុកថាមិនមានសัตว์មិនមានបកគលមិនមានតួខ្លួនទេគ្រប់យ៉ាងទាំងអស់ដំណើរការទៅធម្មជាតិកើតហើយស្លាប់បាត់បង់ទៅវិញកើតហើយស្លាប់បាត់បង់ទៅវិញតាមដំណើរធម្មជាតិទាំងអស់ត្រង់កន្លែងហ្នឹងដែលប្រពុតឲ្យឈ្មោះថាមិនមែនជារបស់ខ្លួនមិនមែនសัตว์មិនមែនបកគលហ្នឹងគឺជាការសន្មត់ទេនេះដូចយើងសន្មត់ដាក់ឈ្មោះបកគលណាម្នាក់ណាដូចលិគុណអញ្ចឹងថាលិគុណសំសរោនពាក្យសំសរោននឹងផ្សេងនេះតែរាងកាយហើយចិត្តនឹងផ្សេងតែយកពាក្យសំសរោនមកដាក់ពីលើនឹងដើម្បីឲ្យយើងស្រួលហៅគ្នាដល់ពេលដកសំសរោននឹងចេញនៅសល់តែរាងកាយហើយនឹងចិត្តនឹងតើដកចិត្តទៅទៀតនៅសល់រាងកាយទៅទេ
ហើយរាងកាយនឹងបន្តិចទៅវារលាយទៅជាដីទឹកភ្លើងខ្យល់វិញដូច្នេះវាធម្មជាតិជាដីជាទឹកជាភ្លើងជាខ្យល់ជាចិត្តតែមិនមែនជាសត្វជាបុគ្គលទេតែយើងសន្មតលោកកលោកខអ្នកស្រីកអ្នកស្រីខបានគឺជាការសន្មតតែប៉ុណ្ណោះហើយអនត្តាប្រែថាមិនមែនជារបស់ខ្លួនយើងប្រកបវាអត់បានទេឥឡូវប្រកបថាសូមខ្ញុំកុំស្លាប់បានអត់សូមខ្ញុំកុំឈឺបានអត់សូមឲ្យខ្ញុំមានសុខភាពល្អរហូតបានអត់សូមឲ្យខ្ញុំសុបាយរហូតបានអត់សូមឲ្យខ្ញុំកុំកើតទុកបានអត់ការបង្កប់មិនបានដូច្នេះហើយបានជាប្រពុតសម្ដែងថាអនត្តាប្រែថាមិនអាចបង្កប់បញ្ជាបានហើយយើងរាល់ថ្ងៃនេះព្យាយាមប្រកបបញ្ជានិយាយប្រឹងប្រកបបញ្ជាដល់ពេលវាអត់តាមបំណងប្រាថ្នាយើងកើតទុកបណ្ដោយអានេះបញ្ហាផ្លូវចិត្តណាឃើញទេនៅក្នុងក្លឹមសារនៃការអប់រំបែបទស្សនវិជ្ជាពុទ្ធសាសនាសំខាន់មែនទេណាមិនមែនដូចអ្វីដែលយើងឃើញថាយើងគ្រាន់តែទៅត្រោយទឹកអីឬក៏ទៅសូត្រមន្តដោះគ្រោះអីធម្មតាទេទស្សនវិជ្ជាសាសនានេះគឺពាក់ព័ន្ធទៅនឹងរឿងផ្លូវចិត្តដោយចំពោះតែម្ដងណាអើមួយទៀតទុកផ្លូវកាយទុកផ្លូវចិត្តទោះបីជាចិត្តឈឺចុកចាប់ក៏ដោយទោះបីជារាងកាយឈឺចុកចាប់ក៏ដោយប៉ុន្តែចុងក្រោយសរុបទៅនរណាអ្នកឈឺចាប់នារាណែឈឺចាប់ចិត្តទាំងអស់គេនិយាយដើមយើងខឹងគេទេខឹងនៅក្នុងអីគេចិត្តដល់ពេលយើងមុតបលាមុតកបិតឈឺហ៎នារាណែដឹងតែឈឺអូសរុបចុងកតុយទៅទៅបីឈឺកាយក៏ដោយឈឺចិត្តក៏ដោយវាសរុបទៅនៅក្នុងផ្លូវចិត្តទាំងអស់ទៅនៅក្នុងផ្លូវចិត្តទាំងអស់នេះណាអញ្ចឹងចិត្តនឹងជាអ្នកដឹងថាឈឺឬក៏មិនឈឺចុះឧបមាថាពេលដែលយើងស្លាប់ទៅដាក់ក្នុងមឈូសពេលណាដើរកន្លងយើងខឹងទៀតអត់ណាណានិយាយដើមយើងខឹងទៀតអត់គេយកបាយយកទៅដាក់មៀតមឈូសហ្នឹងហូបបានអត់អត់ទៀតពីព្រោះហេតុអីពីព្រោះណាចេញពីរាងកាយចិត្តចេញពីរាងកាយនៅសល់តែរាងកាយទៅទេគ្មានធាតុដឹងអញ្ចឹងសរុបទៅសុខក៏ដោយទុក្ខក៏ដោយទៅនៅក្នុងផ្លូវចិត្តទាំងអស់ជាបាលផ្លូវចិត្តបានមួយមានក្តីសុខច្រើនមែនទេមកនេះអាសរុបមកនៅក្នុងផ្លូវចិត្តទាំងអស់នេះយើងធ្លាប់ឯងធ្លាប់កញ្ញាញ់ខួរអញ្ចឹងឯងជាពិសេសអាចិត្តដល់ពេលបងថ្លៃទឹកថ្លៃភ្លើងមែនទេអ្នកខ្លះធ្វើអញ្ចឹងឯងធ្វើយកកញ្ញាញ់អញ្ចឹងឯងឯងស្មានម្ដងមួយយាមដែរអត់លុយបងទឹកបងភ្លើងអញ្ចឹងដូចគ្នាដែរហ្នឹងហើយអេមានមែនព្រះសង្ឃក៏មានសម្ពាធផ្លូវចិត្តដែរណាតែយើងកុំឲ្យឃើញតែប្រសងស្រួលស្រួលមានញោមគាត់ជាពាក់លុយគេច្រើនពេកហើយទៅថ្វាយអង្គមលោកគុណឲ្យមានធរកណាមកឃ្លាដាក់ឲ្យខ្ញុំកណាមកស្ដាប់ធរឲ្យខ្លាចលោកបានធូរស្បើយផ្លូវចិត្តបន្តិចហើយលោកគុណប្រាប់ថាម៉េចទេយោមកអាត្មាជាពាក់ថ្លៃប្រហែលគេដែរឥឡូវនឹងថ្លៃស៊ីម៉ងគេមិនតន់សងគេផងឥឡូវកំពុងដេកកើតទុកពិបាកចិត្តទាំងយប់ទាំងថ្ងៃរស់លុយណាសងថ្លៃស៊ីម៉ងគេឥឡូវញោមមកសុំធរអាត្មាអាត្មាដល់មានធរអីឲ្យអាត្មាក៏ពងកើតទុកដែរណាអញ្ចឹងសេចក្តីទុកផ្លូវចិត្តនេះគឺមានន័យថាវាកើតឡើងពីការប៉ះទង្គិចផ្លូវចិត្តជាប្រចាំថ្ងៃហើយជីវិតយើងដូចឆាកល្ខោនអញ្ចឹងសាច់រឿងជីវិតយើងសើចក៏មានយំក៏មានកំប្លែងក៏មានអូខេក៏មានណូក៏មានមែនទេឃើញយើងជីវិតយើងដូចក្នុងរូបនឹងទេអត់មានទេថ្ងៃណាទៅតែនិយាយរឿងឲ្យគេសើចទៅថ្ងៃណាទៅទៅពួនយំតែឯងទៅទឹកនេកដានីនារីកំសត់តែឯងទៅថ្ងៃណាទៅនិយាយកំប្លែងឲ្យគេដូចនិយាយក្រឹមដូចពាកមីទៅមែនទេ
អើថ្ងៃណាអង្គុយស្ដាប់គេងក់អញ្ចឹងរហូតទៅអត់និយាយអីសោះសួរក៏មិនឆ្លើយមែនទេហ្នឹងហើយហើយថ្ងៃណាអង្គុយញញឹមតែឯងទៅដឹងកើតស្អីញញឹមតែឯងអាហ្នឹងក៏មានដែរមិនអញ្ចឹងហ៎ហ្នឹងហើយនេះនៅក្នុងនឹងមានទាំងអស់មានកំ្លែងមានកើតទុកមានថ្លុកយើងទៅអង្គុយមើលរឿងវីដេអូរឿងល្ខោនណាជួនកាលតួថ្លុកចេញមកយើងសើចមែនទេហើយទាំងការជួកំសត់មកអង្គុយយំតាមហើយពេលខ្លះកាចទៅចង្អុលមុខគេយើងក៏ធ្លាប់ដែរមិនអញ្ចឹងឆ្លោះនេះចង្អុលមុខគេតួកាចព្រាមពេលខ្លះគេមានអំណាចខ្លាំងជាងយើងគេថាយើងមកដោយកូនសត្វខ្លាចគេពេលនោះតួស្លូតពេញដងតួកំសត់ម្ដងឯងមែនទេគ្នាយើងមានអារម្មណ៍ថារាល់ថ្ងៃអញ្ចឹងឯងទៅសាលារៀនឆ្លោះជាមួយគេដាក់គេមួយដៃប៉ាំងរត់ប្រយមកផ្ទះវិញម៉ែដាក់3កញ្ញោអង្គុយកត្រូនដូចមន់អញ្ចឹងមែនទេហ្នឹងហើយដូរតបរិយាកាសបន្តិចម្ដងតួកាចម្ដងតួស្លូតជីវិតរបស់យើងដូរផ្លាស់រហូតមកអាខ្លឹមសារចិត្តនៅក្នុងពុទ្ធសាសនាមានពាក្យ4ដែលជាទស្សនវិជ្ជាពាក់ព័ន្ធផ្លូវចិត្តទី1ចិត្តទី2ចេតសិកទី3រូបទី4និព្វានណាហើយគ្នាយើងចង់ទៅនិព្វានអត់បើអ្នកចង់ទៅម៉ាអ្នកទៅឥឡូវទៅហ៎អែមកទៅធ្វើតេស្តយាយតាលោកយាយលោកតាចង់ទៅនិព្វានអត់ចង់ខ្លាំងអីខ្លាំងមែនទែនទៅឥឡូវអត់អត់ទេហើយបានហេតុអីបានអត់ទៅកោអត់តន់លក់ផ្ទះអត់មានអ្នកមើលឲ្យទៅនិព្វានចង់ទៅណាស់ហើយអត់នាំគ្នាចង់ទៅណាឥឡូវចិត្តជាធម្មជាតិដឹងដែលមាននៅក្នុងរូបហើយរូបនឹងគឺនេះឥឡូវនិយាយស្រួលស្ដាប់ណារូបនឹងគឺរាងកាយនឹងឯងដល់ពេលចិត្តគឺជាធម្មជាតិដឹងដែលនៅក្នុងចិត្តដែលនៅក្នុងរូបនឹងនេះនៅក្នុងរូបនឹងចិត្តនិងរូបនឹងបោកបញ្ចូលគ្នាវាមានចលនាវាមានទេតិយសត្វជាបុគ្គលមួយរូបចឹងទៅហើយដល់ពេលពាក្យចិត្តសឹកមិនទៅពាក្យចិត្តនិងចិត្តសឹកខុសគ្នាមិនទៅពាក្យថាចិត្តជាធម្មជាតិតែមិនតន់កំណត់ថាល្អឬក៏អាក្រក់ទេនេះយើងស្ដាប់ឲ្យបានច្បាស់ណាចិត្តជាធម្មជាតិមិនតន់កំណត់ល្អអាក្រក់ទេប៉ុន្តែដែលល្អឬក៏អាក្រក់គឺចេតសិកពាក្យតែចេតសិកនឹងសំដៅទៅលើខឹងស្អប់ច្នែនឈ្លាននេះឬក៏ចិត្តដឹងគុណកតញ្ញូចិត្តល្អមានសទ្ធាមានមេត្តាមានករុណាមានមុទិតាអបេខាអាចិត្តល្អចិត្តអាក្រក់នឹងគេឲ្យឈ្មោះថាចេតសិកជាធម្មជាតិដែលកើតជាមួយចិត្តបើធម្មជាតិនឹងអាក្រក់កើតជាមួយចិត្តធ្វើឲ្យចិត្តនឹងទៅអាក្រក់ហើយបើសិនជាធម្មជាតិនឹងល្អកើតជាមួយចិត្តធ្វើឲ្យចិត្តនឹងទៅល្អនេះដូចគ្នាយើងអង្គុយអញ្ចឹងធម្មតាអត់មានចិត្តល្អចិត្តអាក្រក់កើតឡើងមានណាម្នាក់ស្រស់ទៅមាត់ដាក់មុខយើងផិតខឹងគេអត់ហើយខឹងនឹងមកពីណាមិញនឹងវាអត់នៅនឹងសោះវាមកពីណាអញ្ចឹងធម្មជាតិខឹងនឹងផ្សេងពីចិត្តឬក៏វានៅជាមួយចិត្តនៅជាមួយចិត្តប៉ុន្តែវាផ្សេងពីចិត្តឬក៏ចិត្តចិត្តតែមួយឥឡូវនឹងអត់តន់ខឹងនៅណាអាខឹងនឹងនៅណាមានទេអត់មានផងអញ្ចឹងឥឡូវនេះនៅតែចិត្តធម្មតាទេប៉ុន្តែទៀតថាមានណាដើរជាន់ជើងយើងអាខឹងនឹងមកពីណាបានមកនៅជាមួយចិត្តមែនទេអញ្ចឹងចិត្តនឹងជាធម្មជាតិធម្មតាដែលមិនតន់បែងចែកថាល្អឬអាក្រក់ទេប៉ុន្តែនៅពេលដែលខឹងកើតឡើងមកបោកជាមួយចិត្តធ្វើឲ្យចិត្តនឹងខឹងអាលោបលួននឹងមកបោកជាមួយចិត្តធ្វើឲ្យចិត្តនឹងលោបលួនអាចិត្តស្រឡាញ់អនុគ្រោះដល់សត្វមានជីវិតអាហ្នឹងគឺចិត្តមេត្តា
វាកើតឡើងជាមួយចិត្តធ្វើឲ្យចិត្តហ្នឹងកើតទៅជាមេត្តាករុណាមុទិតាអបេក្ខាអនុគ្រោះគេស្រឡាញ់គេចូលចិត្តគេណាជួយគេអញ្ចឹងទៅអញ្ចឹងចេតសិកគឺធាតុល្អនិងធាតុអាក្រក់រីឯចិត្តជាធម្មជាតិដែលមិនមានល្អមានអាក្រក់ទេហើយពេលដែលវាកើតឡើងជាមួយចេតសិកល្អវាទៅល្អដល់ពេលកើតឡើងជាមួយចេតសិកអាក្រក់វាក៏ទៅអាក្រក់ទៅហើយចិត្តនិងចេតសិកនេះកើតឡើងរួមគ្នាព្រាត់គ្នាអត់បានទេអាខឹងបើខឹងនឹងចេញបាត់ទៅអាចិត្តមេត្តាចូលមកភ្លាមបើចិត្តមេត្តាចេញបាត់ទៅអាចិត្តខឹងនឹងកើតមកភ្លាមវាដូរគ្នារហូតចិត្តល្អចិត្តអាក្រក់ដូរគ្នារហូតយើងឃើញយើងអង្គុយមួយ plate នឹកឃើញអង្គុយអូយនឹកឃើញសុបាយដល់បានទៅវត្តនោះស្អាតបានធ្វើបន់ទៅទៀនញ៉ាំអង្គុយនឹកឃើញអូនកាលទៅវត្តហ្នឹងអានេះខ្ចីលុយឯងតន់សងផកក្តៅក្ហាយភ្លាមមែនទេឥឡូវយើងឃើញមួយ plate ចុះអាមួយចិត្តសុបាយនឹងបន់ដល់ពេលក្រោយមកទៀតដូរវិញបណ្ដោយដូរទៅជាខឹងនឹកឃើញអានេះខ្ចីលុយអត់សងខឹងភ្លាមអង្គុយនឹកឃើញអ្នកខ្ចីលុយអូស្នាងល្អឯងឲ្យខ្ចីលុយរួចហើយចេញមកភ្លាមរើសបាន5,000 10,000 សុបាយឡើងវិញកាលហ្នឹងសុបាយឡើងវិញសុបាយវិញដូរផ្លាស់រហូតនេះយើងរាល់ថ្ងៃហ្នឹងចិត្តរបស់យើងល្អអក្រក់ល្អអក្រក់ដូររហូតនេះល្អអក្រក់ល្អអក្រក់សូមឲ្យទៅខ្លះដេកលក់ហើយហ្នឹងនៅយុសពឃើញអក្រក់ទៀតមែនទេអ្នកខ្លះវាយគេឈ្នះដេកយុសពសពឃើញវាយគេឈ្នះទៀតឡើងអង្គុយញឹមតឯងអូសុបាយចិត្តដល់គេនោះមិនដឹងអីផងហ្នឹងហើយហើយនៅពេលបើយើងចង់រំលត់ទុកតលតែរំលត់ចិត្តរំលត់ចេតសិករំលត់រូបនឹងឲ្យអស់តែម្ដងបានយើងមានក្តីសុខ 100% បើមិនអញ្ចឹងទេបានត្រឹមតែព្យាបាលយល់ទេយើងបានត្រឹមតែព្យាបាលទេបើទៅជាព្រះអរិយបុគ្គលសមុចឆេតកិលេសអស់លោភៈទុស្សៈមហាអស់ហើយអានឹងលោកសុខហើយទោះបីមានបញ្ហាសុខភាពរាងកាយអីក៏លោកសុខដែរហើយដោយប្រពុតឥឡូវហ្នឹងពេលលោកបរិនិព្វានទៅលែងកើតតទៅទៀតលែងមានរូបរាងកាយលែងមានចិត្តអញ្ចឹងអាចជំងឺផ្លូវចិត្តក៏គ្មានអាចជំងឺផ្លូវកាយក៏គ្មានតែដូចយើងមានរូបរាងកាយមានផ្លូវចិត្តបើយើងទៅបន់ស្រន់ថាកម្មខ្ញុំឈឺចិត្តបានអត់បើយើងមានរាងកាយទៅបន់ស្រន់ថាកម្មខ្ញុំឈឺរាងកាយបានអត់អត់ឥឡូវគ្នាយើងអាចបន់ស្រន់បានទេសូមឲ្យផែនដីនេះកម្មមានដើមឈើដោះបន់បានអត់បើទៅបន់កន្លែងសាហារ៉ាអាហ្នឹងបានតែផែនដីជាទូទៅគឺវាមានរុក្ខជាតិដោះយ៉ាងណាមិញមានរូបត្រូវតែមានរោគមានចិត្តត្រូវតែមានឈឺចិត្តអានេះជារឿងធម្មតាចឹងបងណាអញ្ចឹងក្នុងទស្សនៈពុទ្ធសាសនាថាបើទៅនិព្វានទៅបានគ្មានចិត្តនិងចេតសិកនិងរូបហើយបើគ្មានចិត្តចេតសិកនិងរូបវាអត់មានរោគកើតពីក្នុងរូបវាអត់មានបញ្ហានៅក្នុងផ្លូវចិត្តទៀតទេប៉ុន្តែចុះបើសិនជាយើងឥឡូវហ្នឹងយើងអត់តាន់បានទៅព្រះនិព្វានផងយើងធ្វើម៉េចទៅមានតែការអប់រំហ្វឹកហ្វឺនផ្លូវចិត្តទេនេះសំខាន់មែនទេណាមានតែការអប់រំហ្វឹកហ្វឺនទេអះឥឡូវសុខនឹងទុកកើតឡើងតាមទ្វារ6គ្នាយើងដឹងថាសេចក្តីសុខនឹងទុកកើតឡើងតាមទ្វារប្រមាណទេទ្វារប្រមាណដាក់មុខឲ្យឆ្លើយមិនត្រូវទៀតជាប់អាទ្វារប្រមាណអូប៉កែឆ្លើយត្រូវប៉កែមែនទេណាឆ្លើយត្រូវដាក់ឲ្យមើលឆ្លើយត្រូវអាតាមទ្វារទាំង6រាល់ថ្ងៃនេះសុខក៏ដោយទុកក៏ដោយដោយសារទ្វារទាំង6ហ្នឹងបើសិនជាការពៀទ្វារទាំង6នឹងបានគ្នាយើងអត់មានក្តីទុកសោះអាចបន្ថយសេចក្តីទុកបាន 90% ណាតែរាល់ថ្ងៃហ្នឹងក្តីសុខក៏ដោយក្តីទុកក៏ដោយកើតឡើងតាមទ្វារទាំង6ហ្នឹងអបមាថាអ្នកណានិយាយដើមគេឮតាមអីគេសบายចិត្តអត់ចូលតាមអីគេ
ចុះគេសរសើរយើងថាសង្ហាចូលតាមអីសบายចិត្តអត់ចូលតាមទ្វេអីហ្នឹងហើយហូបអាហារឆ្ងាញ់សบายចិត្តអត់ចូលតាមអីក្នុងមាត់មានអីក្នុងដាតមានអីមានសាច់សាច់ដាតសាច់ដាតហ្នឹងសម្រាប់ទទួលរសជាតិយល់ទេណាយើងសាច់ដាតហ្នឹងសម្រាប់ទទួលរសជាតិណាអោតែយើងប្រុសឃើញស្រីស្អាតដើរកាត់មុខសบายចិត្តទេអត់ហ៊ាននិយាយទេសង្ស័យមានខ្លួនមកទៅហ្នឹងហើយថាសบายទៅអ្នកណាមិនចូលចិត្តរូបស្អាតមិនអញ្ចឹងហ្នឹងហើយអើឃើញរូបស្អាតស្អាតដើរកាត់មុខយើងឥឡូវថាអញ្ចឹងចុះណាស្រួលនិយាយគ្នាឃើញរូបស្អាតស្អាតរូបម៉ូតូស្អាតរូបកង់ស្អាតរូបឡានស្អាតរូបមនុស្សស្អាតដើរកាត់មុខយើងយើងរីករាយទេរីករាយចូលតាមទ្វារអីចូលតាមទ្វារភ្នែកអ្នកណាជាអ្នករីករាយចិត្តរាល់ថ្ងៃហ្នឹងចូលតាមភ្នែកក៏មានចូលតាមតិចបត់ចម្រៀងមិនអញ្ចឹងហ៎បត់ចម្រៀងប្រុសសบายចិត្តទេចុះបើបត់ចម្រៀងមិនប្រុសសบายចិត្តអត់អត់រុញចោលបត់ណាប្រុសស្ដាប់សិនបត់ណាមិនប្រុសរុញចោលភ្នែកក៏ដោយតិចក៏ដោយរឿងណាកំ្លែងប្រុសល្អមើលទុកមើលតែរឿងណាមិនល្អមើលរុញចោលអាហ្នឹងគឺតាមតិចតាមភ្នែកចំមកវិញសាក់ណាដើរខ្យល់ភ្លឹបភ្លាមមើលក្រោកអត់ក្រោកអត់មិនក្រោកអត់ទៅគុណក្រោកហ្នឹងហើយតែបើអបមាថាឥឡូវអ្នកណាគេបាញ់ទឹកអប់ក្អូបក្រោកអត់នៅសងំហិតហើយអះឥឡូវតាមរយៈរាងកាយវិញបើតទិញអាវស្គៀបទិញដែរអត់ចុះបើអាវពាក់ទៅទួនល្អតិចតិចទិញអត់អើចុះបើអាវនឹងមានដាក់តកកផងទិញអត់តិចដែរប៉ុន្តែវាមិនតិចល្អទេអានឹងមិនអញ្ចឹងហ៎ណាអញ្ចឹងតាមភ្នែកបើសិនជាយើងជួបរបស់រីករាយរបស់ល្អយើងនឹងសប្បាយចិត្តជួបរបស់មិនល្អយើងមិនសប្បាយចិត្តតិចឬសំឡេងតែប្រុសសប្បាយចិត្តឬសំឡេងតែមិនប្រុសមិនសប្បាយចិត្តច្មោះហាត់ក្លិនក៏អូបសប្បាយចិត្តក្លិនស្អុយមិនសប្បាយចិត្តអណ្ដាតម្ហូបឆ្ងាញ់សប្បាយម្ហូបមិនឆ្ងាញ់មិនសប្បាយចិត្តរាងកាយពាក្យរបស់ល្អសប្បាយពាក្យមិនរបស់មិនល្អមិនសប្បាយចិត្តហើយក្នុងចិត្តណាក្នុងចិត្តនេះក្នុងចិត្តជួនកាលយើងអង្គុយពងសប្បាយទៅសមលសម័យទៅគិតរឿងគេជាពាក្យលុយម្សងឬក៏រឿងធ្លាប់គេបោកគេធ្វើបាបអីផ្សេងៗអារម្មណ៍មួម៉ៅភ្លាមគ្រាន់តែអង្គុយគិតសោះអារឿងតាមផ្លូវចិត្តក៏អាចធ្វើឲ្យយើងមិនសប្បាយចិត្តដែរហើយបើសិនមកអង្គុយនឹកឃើញរឿងអស្ចារ្យរឿងកំ្លែងអីសើចខឹកតែឯងធ្លាប់អញ្ចឹងអត់គ្រាន់តែរឿងដែលយើងគិតក៏អាចធ្វើឲ្យសប្បាយចិត្តនឹងមិនសប្បាយចិត្តដែរនេះសំខាន់បំផុតមែនទេណាណាអញ្ចឹងមានន័យថានៅក្នុងចិត្តរបស់យើងគឺវាមានធាតុ2ដែលចូលមកតាមទ្វារទាំង6ហ្នឹងចូលតាមទ្វារភ្នែកគឺរូបចូលតាមទ្វារតិចគឺសំឡេងចូលតាមដាតគឺរសជាតិហើយចូលតាមរាងកាយគឺសម្ផស្សគឺការប៉ះហើយចូលតាមផ្លូវចិត្តគេហៅឈ្មោះថាជាធម្មនិរមជារឿងរ៉ាវទាំងឡាយដែលចិត្តគិតហើយវាចូលមកតាមរយៈ2គឺរឿងដែលពេញចិត្ត1រឿងដែលមិនពេញចិត្ត1បើរឿងដែលពេញចិត្តគឺសប្បាយចិត្តប៉ុន្តែរឿងដែលមិនពេញចិត្តមិនសប្បាយ
មិនសុបាយចិត្តទេឥឡូវក្នុងចំណោមរឿងដែលគួរឲ្យសុបាយចិត្តនិងរឿងដែលមិនសុបាយចិត្តគ្នាយើងចូលចិត្តមួយណារឿងសុបាយចិត្ត 100% ទាំងដៃគុណក៏ត្រូវការដូចគ្នាដែរណាណាឥឡូវយើងមើលហេតុដែលនាំឲ្យកើតរោគតាមផ្លូវកាយតាមទស្សនៈពុទ្ធសាសនាមាន4កើតរោគផ្លូវកាយទី1រោគផ្លូវកាយកើតមកអំពីរោគផ្លូវចិត្តអ្នកដែលពិបាកចិត្តធ្វើឲ្យចាស់មុនអាយុជឿថាចឹងអត់នេះយើងអាគ្នាយើងពាក់នៅស្អាតនៅពេញលេងល្អដូចគ្នានេះនេះតែមានម្នាក់នោះសង្សាររត់ចោលមុខជូដើរទៅណាជូបាយក៏មិនបានសម្រានក៏មិនលក់ដើរថ្មឹងធ្វើមុខដូចខ្មោចឆៅចឹងមុខនៅស្អាតទៀតទេអត់ទេបញ្ហាផ្លូវចិត្តធ្វើឲ្យមានសម្ពាធទៅដល់ផ្លូវកាយដែរយើងជួបលោកយាយនោះកាលខែមុនជួបកាលខែក្រោយឃើញយាយមុខឲ្យច្បូងហើយសក់ស្កូវសព្រុះយាយកើតអីពិបាកចិត្តរឿងអីតាវាស្លាប់ពិបាកចិត្តនឹកតាវាពេកមែនទេគេបោកប្រាស់គេធ្វើបាបឬក៏រស់ស៊ីទៅខាតឡុងចុងជាពាក់គេវាន់កករលុយសងគេមិនបានកើតទុកផ្លូវចិត្តតែធ្វើឲ្យហូបមិនបានសម្រានបន្លក់វាធ្វើឲ្យឈឺដល់ផ្លូវផ្លូវកាយអាហ្នឹងរោគផ្លូវកាយអាចកើតមកពីផ្លូវចិត្តដូច្នេះថែរសាផ្លូវចិត្តឲ្យល្អបើថែរសាផ្លូវចិត្តមិនល្អទេបញ្ហាផ្លូវចិត្តធ្វើឲ្យមានបញ្ហាមករផ្លូវកាយរោគផ្លូវកាយទី2កើតអំពីអាហារនេះយើងអាហារអាចធ្វើឲ្យប្រព័ន្ធសរសៃប្រសាទរបស់យើងមានចលនាខុសប្រក្រតីហើយចលនាប្រព័ន្ធសរសៃប្រសាទខុសប្រក្រតីធ្វើឲ្យផ្លូវចិត្តរបស់យើងក៏ដូរខុសប្រក្រតីដែរនេះយើងជឿថាអញ្ចឹងឯងឥឡូវឧទាហរណ៍ដូចក្នុងប្រទេសមួយមានចរិតអត់ដូចគ្នាទេមែនទេហើយមួយភាគធំអាចបានមកពីភូមិសាស្ត្រមួយភាគធំអាចមកពីរបបអាហារជនជាតិខ្មែរយើងបើប្រៀបធៀបទៅនឹងចរិតជនជាតិឥណ្ឌាខុសគ្នាប្រៀបធៀបទៅនឹងចរិតលង្កាខុសគ្នាទៅថៃខុសគ្នាទៅវៀតណាមខុសគ្នាទៅចិនខុសគ្នាទៅអឺរ៉ុបខុសគ្នាហើយកត្តាដែលខុសគ្នានឹងក៏មកពីរបបអាហារដែរអាហារខ្លះធ្វើឲ្យមនុស្សនឹងបដូរប្រព័ន្ធសរសៃប្រសាទខាងក្នុងនោះអាចធ្វើឲ្យអារម្មណ៍របស់បុគ្គលនឹងទៅជាឆេវឆាវខុសប្រក្រតីខ្លួនចឹងដែរឧទាហរណ៍ដូចពេទ្យគេថាអ្នកឯងឥឡូវដូចអារម្មណ៍ឆេវឆាវតបប្រមល់អីច្រើនមួម៉ៅច្រើនដល់គេទៅផលិតរាងកាយទៅថាអូមកពីលើសជាតិស្អមកពីលើសជាតិនេះជាតិនោះណាជាតិខ្លាញ់ជាតិអីចឹងទៅវាឡើងហួសខុសប្រក្រតីទៅវាធ្វើឲ្យទៅជាចិញ្ចៃចុះឃើញទេប្រព័ន្ធសរសៃប្រសាទនឹងវាធ្វើឲ្យប្រែប្រួលចិត្តគំនិតអញ្ចឹងប្រព័ន្ធសរសៃប្រសាទប្រែប្រួលចិត្តគំនិតប្រព័ន្ធសរសៃប្រសាទនឹងក៏ទទួលឥទ្ធិពលមកពីអាហារដែរការបរិភោគអាហារក៏ត្រូវតែគិតដែរណាអាហារប្រភេទបែបម៉េចដែលវាអាចជួយប៉ះពាល់ដល់រាងកាយអាហារប្រភេទបែបម៉េចដែលធ្វើឲ្យសុខភាពរាងកាយបានល្អហើយបើសុខភាពរាងកាយបានល្អក៏វាជួយទៅដល់សុខភាពផ្លូវចិត្តដែរអញ្ចឹងបានការព្យាបាលផ្លូវចិត្តគេត្រូវតែគិតពីរឿងសុខភាពផ្លូវកាយដែរតែបើសុខភាពរាងកាយមិនល្អមកអង្គុយសមាធិ12នាទីខ្ជិលចាប់ឡើងមែនទេអត់អាចធ្វើអីបានទេអើមួយទៀតរោគកើតអំពីកម្មមានអ្នកខ្លះធ្លាប់កើតស្រែងចឹង3 4 5ឆ្នាំមើលមិនជាសោះមែនទេហើយយើងធ្លាប់ចឹងហ៎លាបថ្នាំលេបថ្នាំបកកែប៉ុណ្ណាក៏អត់ជាដែរដល់អង្គុយភ្លេចខ្លួនអញអញលេចបាត់ស្រែងទៅទៅមើលជាបាក់ដល់ជាពីកាដឹកគុណធ្លាប់ម្កាលនៅសាមណេរតូចតូចកើតភ្លឺពេញខ្លួនដាងពេញខ្លួនមកហើយថ្នាំស្អីក៏ដាក់ម្ជុលថ្នាំអីក៏ដាក់ម្ជុលដែរដល់ពេលវាផុត3 4ឆ្នាំទៅបាត់ឯងតែម្ដងហើយនៅសម័យព្រះក៏មានដែរមានអ្នកកើតស្រែងមានស្ត្រីម្នាក់នោះក៏កើតស្រែងហើយដល់កើតទៅមើលមិនជាទៅបានព្រះលោកណែនាំថា
បើណែឯងមើលបញ្ជាអញ្ចឹងរោគនឹងកើតមកអំពីកម្មមិនមែនកើតមកអំពីបរិយាកាសមិនមែនកើតមកអំពីអាហារកើតពីអីទេបើកើតពីអាហារយើងហូបអាហារហ្នឹងមកវាពុលវាធ្វើឲ្យរមាស់ពេញខ្លួនអាហ្នឹងរោគកើតពីអាហារហើយយើងឈប់ហូបរោគហ្នឹងទៅតលេបតាមលេបអីយើងជាតែរោគកើតពីកម្មនេះមើលអត់ជាទេណាអ្នកខ្លះកើតជំងឺធម្មតាតែដេករ៉ាំរ៉ៃ10ឆ្នាំ20ឆ្នាំអាហ្នឹងគេហៅរោគកើតពីកម្មហើយមើលអត់ជាទេសូម្បីតែពេទ្យទំនើបនៅបរទេសក៏ដោយយកទៅមើលគេថារោគធម្មតាអ្នកខ្លះថារោគនឹងមើលមិនឃើញផងប៉ុន្តែឈឺរ៉ាំរ៉ៃយ៉ាងស្គមទៅស្គមទៅហូបអីក៏មិនបានអាហ្នឹងគេឲ្យឈ្មោះថារោគកើតពីកម្មកម្មហ្នឹងគឺអំពើអាក្រក់ដែលខ្លួនឯងបានធ្វើមកវាឲ្យផលអញ្ចឹងមើលអត់ជាទេជំងឺបែបហ្នឹងគឺមើលអត់ជាមករោគធម្មតាក៏មើលមិនជាដែរមួយទៀតកើតឡើងពីអូតូកើតឡើងពីបរិយាកាសធម្មជាតិណាណាដូចវាប្រែប្រួលរដូវណារដូវក្តៅរដូវត្រជាក់អីចឹងទៅភ្លៀងធ្លាក់អីមកវាទៅជាផ្ដាសាយកើតនេះកើតនោះអីចឹងទៅអាហ្នឹងគឺកើតពីរដូវអញ្ចឹងក្នុងពុទ្ធសាសនាគឺមានហេតុផល4យ៉ាងដែលធ្វើឲ្យមានការប៉ះពាល់ទៅដល់បញ្ហាសុខភាពផ្លូវកាយប៉ុន្តែជារួមបញ្ហាសុខភាពផ្លូវចិត្តតាមគេរោគជាលក្ខណៈវិទ្យាសាស្ត្រទូទៅគេថាបណ្ដាលមកពីកត្តា3ទី1រោគបញ្ហាជំងឺផ្លូវចិត្តបណ្ដាលមកពីកត្តាសង្គមវប្បធម៌របៀបរស់នៅដែលយើងរស់នៅរាល់ថ្ងៃហ្នឹងអាចជាផ្នែកមួយនៃការធ្វើឲ្យយើងមានបញ្ហាសុខភាពផ្លូវចិត្តហើយយើងជឿតែអញ្ចឹងឯងទំនៀមទម្លាប់វប្បធម៌ប្រពៃណីរបៀបរស់នៅទំនៀមទម្លាប់នៃការចងដៃគ្នាណាហើយអារបៀបនៃការខ្ចីលុយគ្នាបោកប្រាស់គ្នាអាស័យស្អីហ្នឹងបញ្ហាសង្គមទាំងអស់ហ្នឹងវាអាចធ្វើឲ្យមានបញ្ហាសុខភាពផ្លូវចិត្តហើយយើងរងថ្ងៃប៉ះទុកផ្លូវចិត្តមែនទេណារបៀបរស់នៅខ្មែរយើងរងថ្ងៃបើយើងមិនឆាប់កែប្រែទេណាធ្វើឲ្យការរស់នៅរបស់យើងមិនបានល្អទេឥឡូវសុជីវធម៌ក្នុងការគោរពគ្នាខ្មែរយើងសាពះគ្នាមែនទេខ្មែរយើងមានទេអាសាពះហ្នឹងវាបង្កើនភាពរីករាយបុគ្គលម្នាក់ទៅបុគ្គលម្នាក់ទៀតមែនអត់ហើយបើជួបគ្នាធ្វើមុខបញ្ញើចង្អុលមុខគ្នារីករាយអត់អត់រីករាយទេណាហើយឥឡូវនេះគ្រាន់តែការចងដៃគ្នាពិធីការពិធីអីគេណែឡើងផ្ទះពិធីខួបកំណើតអីហ្នឹងគ្នាយើងមានអារម្មណ៍ថាមានសម្ពាធផ្លូវចិត្តអត់នេះឥឡូវអញ្ចឹងគេមិនតាន់ហ៊ានហៅប្រហែលនេះនៅឃើញតើយើងរស់លុយមិនតាន់បាននៅនិស្សិតអីឡើយប៉ិនបដើទៅណាមិត្តភក្តិខ្លះគេបានប្តីបានប្រពន្ធគេហៅទៅហើយបន្តិចទៀតពេលដែលចេញទៅនៅតាមស្រុកតាមភូមិអាហ្នឹងហ្វឹកមែនទេហ្មងគេថាឥឡូវមានប្រាក់ខែហើយចាប់ដើមហុចបានមែនទេហើយបើក្នុងមួយខែតែ5ដងមិនទេក្រអូនឆ្លើយត្រូវហ្មងក្រហើយម្ដងចង់ប្រហែល10ដុល្លារបានទេ50000បានទេ60000បានទេអូគេនឹងអ្នកប្រាន់បើដែរដាក់100000បណ្ដោយ100000ហើយមកដេកភ្នែកសតែឯងនៅផ្ទះនេះមែនទេណាអានេះរបៀបរស់នៅរងថ្ងៃហើយប្រពៃណីនៃការធ្វើពិធីកម្មផ្សេងផ្សេងណាដែលធ្វើឲ្យមានសម្ពាធដល់ផ្លូវចិត្តរបៀបធ្វើបន់ឥឡូវនេះស្មាញ់និយាយពីរបៀបធ្វើបន់ចុះសូម្បីតែរបៀបធ្វើបន់របស់ខ្មែរយើងរងថ្ងៃចំណុចខ្លះក៏ធ្វើឲ្យយើងមានសម្ពាធផ្លូវចិត្តដែរឥឡូវនេះដោយថាពិធីបន់សពយើងកំពុងតែមានទុកហ្នឹងអញ្ចឹងហ៎ហើយបើសិនជាគ្រួសារយើងក្រីក្រអត់ទៅមានលុយទៀតកំណាត់ស5ម៉ែត្រមែន1ប្រហែលទៅមែន1ឥឡូវទៅដុតឡខ្លាច់ច្បងច្បល់គ្នាមិនចាប់ជាតិអ្នកខ្លះថាមិនចាប់ជាតិឥឡូវនេះមែន1ប្រហែល300ដុល្លារ400 500ដុល្លារមិនអញ្ចឹងហ្នឹងហើយអា
ត្រូវរៀបចំពិធីហ្នឹងឯងឥឡូវហ្នឹងទៅមានកម្មវិធីស្អីនៅក្នុងហ្នឹងទៀតដើម្បីធ្វើឲ្យរីករាយធ្វើឲ្យសប្បាយឬក៏ត្រូវចំណាយលុយអីខ្លះទៀតអាហ្នឹងពេលខ្លះយើងគិតថាធម្មតាទេប៉ុន្តែវាក៏បានដាក់បន្ទុកទៅនឹងអ្នកម្ចាស់កម្មវិធីតែម្ដងយល់ថាអញ្ចឹងអត់នេះឥឡូវនេះពិធីការគ្នាយើងសិតតែមានមុខនឹងមាត់តែមិនអញ្ចឹងឯងរៀបការដល់អញ្ចឹងប្រហែលតុកខំមុខប្រហែលទៅ10តុកគ្រប់ឯងភ័យខ្លាចគេនិយាយដើមថាម៉េចការមកជាតិធៀបមកចានមិនហៅគ្នាផងដល់អញ្ចឹង20តុកអូយ20តុករាប់ទៅអត់គ្រប់ទេ30តុក30តុកអត់គ្រប់ទៀត40តុក50តុកដល់50តុកខ្យល់ព្យុះមកអស់លីងអត់មានភៀវមកបដ ாய் កាតុកអត់កាតុកអត់មានបញ្ហាសម្ពាធផ្លូវដល់ចិត្តតែម្ដងនេះបញ្ហាសង្គមណានៅយើងហើយរាល់ថ្ងៃនេះរបៀបរស់នៅតាមទីក្រុងហ៎យើងរស់នៅតាមទីក្រុងហើយផ្ទះមួយបោះសំរាមយកទៅចោលផ្ទះគេមួយទៀតសบายចិត្តអត់យើងមានអារម្មណ៍ថាមានសម្ពាធហើយមែនទេអាយកឡានខ្លួនឯងយកម៉ូតូខ្លួនឯងទៅដាក់មុខផ្ទះគេមែនទេហ្នឹងហើយលួចយកសំរាមទៅចោលមុខផ្ទះគេមែនទេហើយរបៀបរស់នៅហ្នឹងគឺជាការបៀតបៀនគ្នាហើយធ្វើឲ្យគូភាគីម្ខាងទៀតមានអារម្មណ៍មិនដែរមានសម្ពាធប៉ះទង្គិចផ្លូវចិត្ត stress អញ្ចឹងបានជារបៀបរស់នៅនៅអឺរ៉ុបនៅអូស្ត្រាលីនៅអាមេរិកផ្ទះមួយមួយសង្កាត់ផ្សេងគ្នាសម្រាមត្រូវទទួលខុសត្រូវផ្សេងគ្នាអ្នកឯងតែផ្ទះអ្នកឯងមិនស្អាតប្រលិះម្ដងភ្លាមនៅពេលណាដែលចិញ្ចឹមឆ្កែឆ្កែព្រុសរំខានដល់ផ្ទះគេគេទេទូរស័ព្ទប្រាប់ប្រលិះប្រលិះម្ដងភ្លាមនេះនៅផ្ទះគេនេះគេរៀបចំរបៀបរបបអញ្ចឹងណាអញ្ចឹងបានជារបៀបរបបរស់នៅរបស់ខ្មែរយើងគឺមានន័យថាចំណុចមួយចំនួនត្រូវតែកែស្រួលបើមិនអញ្ចឹងទេធ្វើឲ្យប៉ះទង្គិចផ្លូវចិត្តប្រជាជនហើយរាល់ថ្ងៃហ្នឹងអាការចាក់ភ្លេងបាក់ការ៉ាអូខេរាល់ល្ងាចនេះក៏ជាបញ្ហាសុខភាពផ្លូវចិត្តដល់ប្រជាពលរដ្ឋដទៃដែរមកពីធ្វើការត្រូវការសម្រាកអេមែនទេនេះដូចគ្នាយើងនៅមកបន្ទប់ប្រហែលនេះមកបន្ទប់ប្រហែលនេះអាដល់ម៉ោងយើងសម្រាកឲ្យគេមើលរឿងមួម៉ៅអេសុខចិត្តអត់កាតុបអត់ខឹងអត់អន់ចិត្តអត់ហ៊ាននិយាយអត់ខ្លាចឆ្លោះគ្នាមែនទេហើយបើខ្លាចឆ្លោះគ្នាត្រូវតែទ្រាំទៅប៉ុន្តែក្នុងចិត្តមិនដែរប៉ះទង្គិចផ្លូវចិត្តហើយគុំដល់បាន3ឆ្នាំប្រខៅបដហើយម៉ាំងជាប់ពុកណែមានអញ្ចឹងដែរណាមានអញ្ចឹងដែរនេះជារបៀបរស់នៅរបស់ប្រជាជនខ្មែរយើងមានច្រើនមែនទេហ្មងប៉ុន្តែលើកយកមកប៉ុណ្ណឹងគាត់ទៅប្រាប់ថារបៀបរស់នៅមិនល្អក៏អាចបង្កទៅជាបញ្ហាផ្លូវចិត្តដែរមួយទៀតអាចបណ្ដាលមកពីកត្តាជីវសាស្ត្រកត្តារូបរាងកាយរបស់យើងតែម្ដងនេះរូបរាងកាយរបស់យើងហ្នឹងណាជួនកាលវាមានបញ្ហាពីកំណើតមកតែម្ដងអត់មកតែយើងកើតមករាងកាយរបស់យើងហ្នឹងវាមានបញ្ហាខ្សោយពីកំណើតមកប៉ុន្តែជួនកាលវាមិនខ្សោយពីកំណើតមកទេដោយសារតែយើងមិនបានថែរក្សាវាល្អនេះអារាងកាយយើងស្អាតងូតទឹកមើលមែនទេអត់ងូតទឹកហូបស្រាច្រើនមែនទេអាជក់ថ្នាំញៀនរាងកាយមិនដែររាងកាយខូចអត់ខូចហូបស្រាច្រើនអ្នកខ្លះហូបស្រាច្រើនរហូតដល់គ្រប់គ្រងខ្លួនឯងអត់បានរហូតដល់ញៀនមិនដាក់ស្រាក្រោកដើរតាមមិនកើត
នេះអ្នកផឹកតិចតិចអត់អីទេអ្នកផឹកច្រើនគឺអាចគ្រប់គ្រងខ្លួនឯងអត់បានរហូតដល់អ្នកខ្លះប្រើអំពើហឹង្សាជាដើមអាហ្នឹងគឺមានន័យថាកតាជីវសាស្ត្រវាទៅបំផ្លាញប្រព័ន្ធសារពាង្គកាយរបស់យើងប្រព័ន្ធខួរក្បាលប្រព័ន្ធសរសៃប្រសាទប្រព័ន្ធរាងកាយរបស់យើងហ្នឹងអញ្ចឹងអាប្រព័ន្ធរាងកាយរបស់យើងកាលណាបើវាខូចវាធ្វើឲ្យប៉ះពាល់ដល់ផ្លូវចិត្តហ៎ឃើញទេពេលដែលស្រាចូលទៅពេលដែលតាមញៀនចូលទៅដល់ពេលវាខូចខួរក្បាលធ្វើឲ្យមនុស្សហ្នឹងទៅឆេវឆាវឆាប់ខឹងទាញក្បិតដេញកាប់គេឯងវែងវាន់អត់ដឹងខ្លួនប្រាណនេះស្គួតដោយសារឯគេកតាជីវសាស្ត្រគឺកតារាងកាយអានោះសំខាន់មែនទែនណាហើយដល់ឡាប់ទី3គឺកតាចិត្តសាស្ត្រមនុស្សហ្នឹងរាងកាយល្អទេសង្គមវប្បធម៌ហ្នឹងក៏មិនអីដែរប៉ុន្តែចិត្តរបស់បុគ្គលហ្នឹងដែលមានពីធម្មជាតិមកអ្នកខ្លះកាចពីកំណើតមកតែម្ដងមែនទេអ្នកខ្លះចូលចិត្តច្នៃគេពីកំណើតមកតែម្ដងដូចយើងធ្លាប់មើលរឿងវីដេអូមានតួខ្លះច្នៃគេហ្មងតួខ្លះកាចពីកំណើតហ្មងតួខ្លះស្លូតស្លូតរុយទុំអត់បកតួខ្លះញេអត់ឈប់ទេជីកគង់ក៏ញេតែឯងទៀតមានឯគ្នាយើងមានក្នុងបន្ទប់មានខ្លះញេរហូតញេញេញេយើងយើងលក់បាត់ទៅហើយនៅញេតែឯងហ្នឹងមានទេហ្នឹងហើយអាទាំងអស់ហ្នឹងគឺវាមាននៅក្នុងចិត្តមាននៅក្នុងចិត្តពីធម្មជាតិរបស់បុគ្គលម្នាក់ៗមកបើសិនជាចង់ដោះស្រាយវាលេថ្នាំក៏អត់បាត់ដែរតលតែអប់រំអ្នកដែលយើងមានបញ្ហាផ្លូវចិត្តចូលចិត្តចំណែនចូលចិត្តឈ្នាននេះខឹងច្រើនទៅវាកើតទៅជាជំងឺបញ្ហាផ្លូវចិត្ត stress អីហ្នឹងយើងក៏ទៅរកសមាធិដើម្បីព្យាបាលរកអ្នកប្រឹក្សាដើម្បីព្យាបាលហើយផ្លូវចិត្តហ្នឹងវាអាចកើតឡើងពីកត្តាច្រើនយ៉ាងដែរណាអាចថាកត្តាជីវសាស្ត្រក៏វាមកសរុបផ្លូវចិត្តកត្តាសង្គមក៏វាមកកើតផ្លូវចិត្តដែរណាជាពាក់លុយជាពាក់កាក់គេគ្មានលុយសងឬក៏រស់ស៊ីខាតចុងខាតដើមវាមកសរុបផ្លូវចិត្តហ្នឹងទាំងអស់អញ្ចឹងបញ្ហាផ្លូវចិត្តរាល់ថ្ងៃនេះគឺបណ្ដាលមកពីកត្តា3យ៉ាងធំធំហ្នឹងតោះឲ្យយើងដឹងថាវាកើតឡើងមកពីកន្លែងណាបានយើងរកចម្លើយថាតើយើងត្រូវព្យាបាលវាដោយរបៀបបែបណាយល់ទេគ្នាយើងហ្នឹងហើយអារៀបចំរចនាសម្ព័ន្ធសង្គមឲ្យល្អជួយកាត់បន្ថយបញ្ហា stress ដល់ប្រជាជនអញ្ចឹងបានស្រុកគេក៏យកចិត្តទុកដាក់ណាសូម្បីតែរាល់ថ្ងៃនេះការទៅទិញអីវ៉ាន់គេក៏ធ្វើយើង stress ដែរមិនអញ្ចឹងភ័យខ្លាចគេលក់លើសតម្លៃគេឆោបោកយើងរបស់គ្មានគុណភាពតែបើនៅប្រទេសគេមានអារម្មណ៍ថាសុវត្ថិភាពទៅដល់ភ្លាម5ដុល្លារហុចលុយ5ឡើយគេយករបស់អត់ភ័យខ្លាចរបស់នឹងខូចអត់ឃើញខ្លាចគេបោកតែបើស្រុកយើងដេកទិញមកហើយចង្កល់គេបោកដេកកើតទុកឡើងកន្លះខែមែនទេអញមិនគួរចាញ់បោកគេសោះអញមិនគួរចាញ់បោកគេសោះកន្លះខែរាប់បាត់នៅស្រុកគេអត់អីណាគេមានសុវត្ថិភាពកន្លែងហ្នឹងណានៅក្នុងពុទ្ធសាសនាព្រះអង្គសម្ដែងពាក្យមួយម៉ាត់ថាអរោគជាបរមាលាភាការគ្មានរោគជាលាបដល់ប្រសើរអស់ចាបំផុតនេះយើងយល់ស្របតែអញ្ចឹងអត់អ្នកខ្លះរៀនបានបណ្ឌិតមួយស្លឹកឲ្យដីឈឿនកតែលបណ្ដោយអូយសូមចូលរួមត្រីអអំផងបានជាប់បណ្ឌិតអើអរគុណអើយអំជាប់ឲ្យមិនបានធ្វើការងារអីទេដាច់ដង្ហើមផឹកផឹងបណ្ដោយចង់បានអញ្ចឹងហ៎ហ្នឹងហើយនេះផ្ញើទៅអ្នកដែលប្រឹងរៀនខ្លាំងហួសជ្រុលផងហ្នឹងហើយចង់បានលេខ1ណារៀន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 ជាប់ចងកបណ្ដោយណាពោះជំងឺមើមជាហ្នឹងហើយហើយការគ្មានរោគមានសុខភាពល្អនេះជារឿងសំខាន់ណាស់ឥឡូវនេះមានលុយមានផ្ទះថ្ម100ជាន់ស្អីស្អីក៏មានទាំងអស់ចំណាយពេលក្រោកម៉ោង4រត់ហាត់ប្រាណរត់ពេលយប់ថ្ងៃឡើងថែមបៀ
អាហូបឆ្ងាញ់ឆ្ងាញ់ហូបទៅលើសជាតិខ្លាញ់ជាតិប្រៃជាតិផ្អែមយប់ឡើងម៉ោង4រត់ហាត់ប្រានភ័យខ្លាចអីគេភ័យខ្លាចអីគេភ័យខ្លាចងាប់ភ័យខ្លាចស្លាប់ភ័យខ្លាចមានរោគមិនអញ្ចឹងហ៎ហ្នឹងហើយអញ្ចឹងបើមានទ្រព្យសម្បត្តិច្រើនប៉ុណ្ណាក៏ដោយបើដេកឈឺហើយមានន័យហ៎អញ្ចឹងពុទ្ធសម្ដែងថាការគ្មានរោគនេះជារឿងអស្ចារ្យក្នុងឆាកជីវិតណាណាមានអ្នកដែលមានទ្រព្យសម្បត្តិច្រើនមែនទែនគាត់កើតជំងឺអេដហើយគាត់ថាប្រកាសអ្នកណាក៏ដោយឲ្យទៅមើលជំងឺអេដខ្ញុំជាខ្ញុំឲ្យកោះមួយអត់មានពេទ្យណាមើលជាទេហើយគាត់មានលុយច្រើនមែនទែនទីបំផុតគាត់ត្រូវស្លាប់ហើយអ្នកល្បីល្បីនេះដែលយើងធ្លាប់មើលតាមបណ្ដាញ Facebook ជាតារាក្ដីណាជាអ្នកបង្កើតក្រុមហ៊ុនធំធំក្ដីគាត់ប្រឹងប្រែងរហូតដល់ជីវិតគាត់ជោគជ័យមានលុយច្រើនជាងគេលើពិភពលោកប៉ុន្តែចុងក្រោយគាត់ដេកឈឺនឹងកតេលហើយគាត់ថាពេលដែលដំណាក់ការចុងក្រោយដែលគាត់ដេកឈឺនឹងកតេលបានគាត់ដឹងថាជីវិតគ្មានន័យអ្វីទាំងអស់នៅពេលណាដែលយើងផ្ដោតទៅលើតែការងារហើយនឹងទ្រព្យសម្បត្តិចុងក្រោយយើងត្រូវដេកឈឺកតេលមានអត្តន័យអីទៀតបាយហូបហូបមិនបានមិនចឹងមានមកហូបហូបមិនបានគេហាមមិនឲ្យហូបទេហូបតែវាលើសអានេះលើសអានោះមានឡានជិះមិនបានឡាន20គ្រឿងជាងទិញទុកនៅផ្ទះតែជិះអត់បានយន្តហោះផ្ទាល់ខ្លួនក៏ជិះអត់បានទៀតចង់ដើរទៅលេងណាក៏ដើរមិនបានដេកឈឺកតេលហើយនេះសុខភាពនេះរឿងសំខាន់ណាស់អញ្ចឹងគ្នាយើងណាប្រឹងប្រែងអីក៏ដោយកុំភ្លេចសុខភាពផ្លូវកាយមួយសុខភាពផ្លូវចិត្ត2នឹងសំខាន់ណាស់ជាអាយុជីវិតរបស់យើងហើយក៏ជាក្តីសុខរបស់យើងដែរបើយើងថែរក្សាវាមិនបានល្អទេណាអានឹងរងគ្រោះបណ្ដោយអាការថែរក្សាឬក៏ការព្យាបាលសុខភាពផ្លូវចិត្តមានគោលបំណងធ្វើឲ្យល្អប្រសើរឡើងនៅសុខុមាលភាពនិងសុខភាពផ្លូវចិត្តរបស់បុគ្គលម្នាក់ម្នាក់ដើម្បីដោះស្រាយកាត់បន្ថយអាកប្បកិរិយាបញ្ហាជំនឿការបង្កិតបង្ខំគំនិតឬអារម្មណ៍និងដើម្បីបង្កើតទំនាក់ទំនងល្អក្នុងសង្គមរឿងសំខាន់មែនទែនការព្យាបាលការថែរក្សាសុខភាពគោលបំណងសំខាន់ពីរគឺសុខុមាលភាពសុខុមាលភាពហើយនិងសុខភាពផ្លូវចិត្តធ្វើម៉េចឲ្យជីវិតយើងបានល្អប្រសើរនេះការថែរក្សាសុខភាពផ្លូវចិត្តហ្នឹងគោលបំណងគឺដើម្បីធ្វើឲ្យជីវិតយើងបានល្អប្រសើរហើយយើងប្រឹងរៀនបានសញ្ញាបត្រគ្រូកសលយើងទៅតែបង្កើតអាហ្នឹងមួយទៀតនេះដូចការរៀបចំបញ្ហាសុខភាពផ្លូវចិត្តហ្នឹងគោលបំណងថាយើងកាន់សញ្ញាបត្រតែមួយមុខអត់គ្រប់គ្រាន់ទេយើងត្រូវតែមានអាចំណេះដឹងពាក់ព័ន្ធសុខភាពផ្លូវចិត្តមួយទៀតពីព្រោះការថែរក្សាសុខភាពផ្លូវចិត្តល្អធ្វើឲ្យសុខុមាលភាពនិងសុខភាពផ្លូវចិត្តរបស់យើងបានស្រួលហើយជីវិតរបស់យើងក៏មានសុភមង្គលដែរហើយវាទៅជួយដល់អីទៀតទៅជួយដល់អាកប្បកិរិយារបស់យើងតែយើងឆេវឆាវយើងចងេងចងាងពេលយើងមានសុខភាពផ្លូវចិត្តល្អអត្តចរិតរបស់យើងបដូរមកបដូរមកល្អមួយទៀតដើម្បីដោះស្រាយឬក៏កាត់បន្ថយនៅបញ្ហាជំនឿខុសសុខភាពផ្លូវចិត្តល្អគឺកាត់បន្ថយនៅជំនឿខុសគ្នាយើងឃើញហ៎ញាតិញោមមួយចំនួនអាត្មានិយាយទៅស្រួមស្រួលញាតិញោមជេរអាត្មាទៀតដែលគាត់កត្រងកត្រាក់អីបញ្ចូលអានេះបញ្ចូលអានោះអីគាត់អាចប្រឈមនឹងបញ្ហាជំងឺនឹងច្រើនណាអ្នកដែលសម័យសម័យខ្លួនឯងជាប្រអិនប្រព្រំមីណានៅឋានទេវតាណាអ្នកដែលសម័យសម័យខ្លួនឯងថាជាអញ្ចេះជាអញ្ចោះអីចឹងទេវតានេះមកជួបអីសំបីតែប្រសងយើងធ្លាប់និយាយថាមានទៅជួបប្រពុតនៅឋានលើហើយប្រពុតបរិនិព្វានទៅហើយខ្លួនឯងគិតថាកណាបានធ្វើសមាធិទៅជួបប្រពុតនៅឋានលើប្រសងឯស្មានលឺផ្ដាល់តិចតែម្ដងអានឹងសិតតែបញ្ហាអីគេបញ្ហាផ្លូវចិត្តមកណាបើយើងទៅមើលពីលក្ខណ្ឌនៃអ្នកដែលមានជំងឺផ្លូវចិត្តវិញមានលក្ខណ្ឌទាំងអស់ហ្នឹងបងអញ្ចឹងការដែលថែរក្សាសុខភាពបញ្ហាផ្លូវចិត្តឲ្យល្អនេះគឺវាទៅដោះស្រាយអាបញ្ហាហ្នឹងអាបញ្ហាជំនឿខុសហ្នឹងហើយមួយទៀតគឺការបង្ខិតបង្ខំគំនិតឬអារម្មណ៍នឹងដើម្បីបង្កើនទំនាក់ទំនងល្អសង្គម
មនុស្សដែលមានបញ្ហាសុខភាពផ្លូវចិត្តល្អរមែងនាំឲ្យទំនាក់ទំនងក្នុងសង្គមក៏ល្អដែរឥឡូវនេះបើសិនជាប្រជាជនខ្មែរយើងមានសុខភាពផ្លូវចិត្តមិនល្អធ្វើឲ្យគាត់មានទំនាក់ទំនងមិនល្អហើយទំនាក់ទំនងមិនល្អរបស់គាត់នឹងធ្វើឲ្យកើតទៅជាអីបញ្ហាចំនួនគ្នាយើងមើលបញ្ហាមួយតែអាត្មាសង្កេតឃើញជនជាតិឥណ្ឌាជិះឡានបុកគ្នាគៀគ្នារាវភាកច្រើនចោះមើលឡានទិញទួចហើយជិះថយចែកផ្លូវគ្នាបណ្ដោយតែខ្មែរយើងបើសិនជាប៉ះពឹបចោះតែភ្លាមមួយទាញពងទីបមួយទៀតទាញដំថ្មណាទាញបានមុននឹងឈ្នះហើយចាំមើលណាអ្នកដែលខុសជាទូទៅចោះទៅជួបគេឲ្យបានមុនជឿថាអញ្ចឹងអត់ចោះទៅនិយាយការពារខ្លួនឲ្យបានមុនអ្នកដែលធ្វើខុសជាទូទៅចោះទៅនិយាយការពារខ្លួនឲ្យបានមុនទៅថាគេឲ្យបានមុនទៅនិយាយស្ដីគេឲ្យបានមុនហ่าបងឯងមិនជិះបុកខ្ញុំអញ្ចឹងតើប៉ះខ្លួនឯងបុកគេសោះមែនទេណាស់ហ្នឹងឯងជាទូទៅអញ្ចឹងមកនេះឥឡូវនេះហើយស្អីបន្តិចស្រែកចោលឃើញតែគ្នាមិនស្នំស្នំស្រែកអូចោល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 គ្នានោះប៊ីងប់ប៊ីនរស់ណែណែប៊ីងប់ប៊ីនរស់ណែអានេះរឿងសំខាន់ណាស់ចឹងបានប្រជាជនខ្មែរយើងត្រូវនិយាយរឿងសុខភាពផ្លូវចិត្តនេះឲ្យច្រើនមែនទែនបើសិនជាមិនធ្វើអញ្ចឹងទេគឺអាចធ្វើឲ្យហានិភ័យនៅក្នុងការរស់នៅហើយយោងតាមបណ្ដាញសង្គម Facebook រាល់ថ្ងៃបញ្ជាក់ប្រាប់ថាសុខភាពរបស់ប្រជាជនខ្មែរយើងមិនទាន់បានល្អប្រសើរទេហេតុអីយើងមើលហឹង្សាដោយប្រយោលឥឡូវនេះហឹង្សាដោយប្រយោលជួនកាលនាំគ្នាជេរហូតដល់គ្នាសម្រាប់ចិត្តទៅស្លាប់ខ្លួនមានប្អូនស្រីខ្លះគាត់ធ្វើខុសក្រមសីលធម៌ហើយព្រួតគ្នាជេរគាត់ជេរហូតដល់មនុស្សនឹងយល់ថាខ្លួនឯងខុសធ្ងន់រហូតដល់មិនអាចកែបានហើយមានតែផ្លូវមួយទេគឺសម្រាប់ខ្លួនទៅបានអាចបញ្ចប់បញ្ហានឹងបាននេះនៅក្នុងសង្គមខ្មែរយើងមានច្រើនមែនទែនហើយបើសិនបើរងគ្រោះនឹងធ្លាក់មកលើប្អូនវិញហើយប្អូនត្រូវបានគេប្រមាថការទៀនតាម Facebook ចឹងទៅកន្លែងណាក៏គេមើលមុខគេពេបមាត់ឲ្យតើប្អូនសម្រាប់ចិត្តមិនដែរអានេះគ្រោះថ្នាក់សម្រាប់សង្គមយើងណាយើងគ្រោះថ្នាក់សម្រាប់សង្គមយើងនេះរងថ្ងៃនេះឥឡូវនេះយើងត្រូវមើលឃើញពីចំណុចខ្វះខាតត្រង់កន្លែងហ្នឹងមិនមែនឃើញគេខុសហើយយើងនាំនេះជន់បន្ថែមទេអាហ្នឹងដូចជាធ្វើឲ្យគ្នានឹងតល់ច្រករកផ្លូវរស់មិនបានចឹងនេះសំខាន់ណាស់វិធីព្យាបាលផ្លូវចិត្តមាន3ប្រភេទទី1ព្យាបាលតាមរយៈការនិយាយការប្រឹក្សាយោបល់បើយើងមានបញ្ហាផ្លូវចិត្តបើវាគ្រាន់តែជាបញ្ហាដែលកើតឡើងក្នុងផ្លូវចិត្តទេយើងអាចទៅរកអ្នកប្រគ្រោះយោបល់បានទៅរកប្រសងអីចឹងទៅប៉ុន្តែរកអង្គណាដែលអត់ជាពាក្យលុយគេដែរបើយើងជាពាក្យលុយគេទៅរកប្រសងដែលជាពាក្យលុយគេដែរអាហ្នឹងគ្រោះថ្នាក់ឥឡូវនេះមានអង្គខ្លះលោកចងកកសម្រាប់ខ្លួនដែរហើយបើយើងទៅពិភាក្សាជាមួយលោកលោកបបួលទៅចងកទាំងអស់គ្នាងាប់ទាំងអស់គ្នាបណ្ដោយយល់ហ្នឹងណាយើងណាបើឃើញលោករៀងទឹកពិភាក្សាស្រស់បោះរស់រេរាក់ទាក់អីមើលទៅសុខភាពផ្លូវកាយផ្លូវចិត្តល្អចូលទៅរោលោកចុះឃើញអង្គណាក្រៀមអង្គុយមឹះមឹះរយទុំមិនបោះហើយកុំចូលទៅរោស្រួមស្រួមបបួលទៅចងកទាំងអស់គ្នាអាចទៅជាអញ្ចឹងដែរណាប្រយ័ត្នប្រយែងការព្យាបាលផ្លូវចិត្តចំណុចទី1គឺព្យាបាលតាមរយៈការនិយាយប្រឹក្សាយោបល់ជួនកាលមានមិត្តភក្តិរបស់យើងកើតទុកអញ្ចឹងមកនិយាយបញ្ហាប្រាប់យើងយើងមិនបាច់ឆ្លើយក៏បានដែរគ្រាន់តែអង្គុយងក់ក្បាលបង្ហាញពីក្តីបារម្ភហើយនឹងការយកចិត្តទុកដាក់ស្ដាប់ដល់យកចិត្តទុកដាក់កក់កក់ក៏អាចធ្វើឲ្យគាត់ធូរស្បើយបានដែរយល់ហើយណាយើងដឹកគុណធ្លាប់អញ្ចឹងដែរញាតិញោមគាត់មានបញ្ហាគ្រួសារបញ្ហាអីគាត់មកនិយាយឲ្យស្ដាប់ហើយអាត្មាអត់ដែលទៅនិយាយធូរឲ្យគាត់ស្ដាប់
តើអង្គុយងក់អញ្ចឹងរហូត2ម៉ោងពណ៌ពណ៌តើគាត់ទៅបាត់ហើយនៅតែងក់អញ្ចឹងងក់ងក់2ម៉ោងឆាន់ត្រង់ហើយគាត់យកចង្ហាន់ត្រង់មកប្រគេនឆាន់រួចហើយអញ្ចឹងគាត់អង្គុយលេងជាមួយយើងទៅដេញគាត់ដេញកាលមិនអញ្ចឹងហ៎អញ្ចឹងគាត់និយាយស្ដាប់ទៅពណ៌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 2ម៉ោងគាត់បានធូរចិត្តគាត់ទៅវិញណាតើទៅវិញគាត់ភ្លេចរបស់គាត់មកយកវិញអីនេះភ័យស្មាន2ម៉ោងទៀតហ្នឹងហើយបានទេណាជួយស្ដាប់គាត់ក៏ជាវិធីសាស្ត្រដ៏ល្អពេលខ្លះយើងប្រើវិធីសាស្ត្រលួងលោមតែអ្នកខ្លះព្យាយាមមកនិយាយបញ្ហាប្រាប់យើងពីព្រោះគាត់ចង់បានចម្លើយពីយើងហើយបើយើងគ្មានលទ្ធភាពឲ្យចម្លើយទៅគាត់ទេយើងគួរណែនាំគាត់ទៅអ្នកណាបញ្ហាគាត់ហ្នឹងវាពាក់ព័ន្ធនឹងសាសនាបញ្ហារបស់គាត់ហ្នឹងវាពាក់ព័ន្ធទៅវប្បធម៌អ្នកខ្លះជាពាក់លុយគេក៏កើតបញ្ហាផ្លូវចិត្តសងលុយគេអស់ជាបណ្ដោយហើយយើងនេះខំជួយឲ្យយើងបលូធោះអញ្ចេះធោះចុះអរិយសច្ចៈធោះ4មគ្គសច្ចៈធោះអភិធម្មបរមត្ថអត់តសងលុយគេហើយជាបណ្ដោយអាហ្នឹងក៏ជាដំណោះស្រាយមួយផ្សេងដែរដូច្នេះយើងសិក្សាមើលថាវាចូលក្នុងប្រភេទអីដោះស្រាយប្រភេទហ្នឹងមួយទៀតការព្យាបាលផ្លូវចិត្តត្រូវការឲ្យប្រើថ្នាំរងាប់អារម្មណ៍បើដំណាក់កាលដល់ជំងឺផ្លូវចិត្តដែលមិនអាចព្យាបាលបានណាអាហ្នឹងតល់តែលេបឆ្នាំបានអាចព្យាបាលបើអាចព្យាបាលរងាប់អារម្មណ៍បានហើយអាឆ្នាំហ្នឹងវាទៅជួយរងាប់អាប្រព័ន្ធសរសៃប្រសាទខាងក្នុងណាហើយមួយទៀតការព្យាបាលផ្លូវចិត្តទាមទារឲ្យមានការពិគ្រោះយោបល់ជាមួយនឹងពេទ្យជំនាញពេទ្យដែលប្រឹក្សាយោបល់ក្រុមប្រឹក្សាយោបល់ផ្នែកព្យាបាលផ្លូវចិត្តអត់មានសិទ្ធិក្នុងការប្រើប្រាស់ឆ្នាំទេអញ្ចឹងបើសិនជាបញ្ហាមិនពាក់ព័ន្ធនឹងឆ្នាំយើងទៅរកនរណាអ្នកប្រឹក្សាហើយបើសិនបើយើងពាក់ព័ន្ធនឹងការប្រើប្រាស់ឆ្នាំគួរតែទៅរកពេទ្យដែលគាត់មានការប្រើប្រាស់ឆ្នាំនេះវិធីព្យាបាលផ្លូវចិត្តមាន3ហ្នឹងអោដោះស្រាយបញ្ហាផ្លូវចិត្តតាមអរិយសច្ចៈធម៌4គ្នាយើងធ្លាប់ឃើញអរិយសច្ចៈធម៌4ទី1គេហៅថាទុក្ខសច្ចៈជីវិតគឺជាទួទុក្ខដែលគុណនិយាយមិញទុក្ខកើតចាស់ឈឺស្លាប់ជួបរបស់ដែលខ្លួនឯងមិនពេញចិត្តរបស់ស្រឡាញ់ត្រូវប្រត់ប្រាស់ទៅណាការទុកអន់ចិត្តចំណែនឈ្នះនេះអានឹងគឺសេចក្តីទុកនៅក្នុងផ្លូវចិត្តរបស់យើងហើយសេចក្តីទុកផ្លូវចិត្តហ្នឹងយើងត្រូវដឹងថាតើមូលហេតុវាមកពីអីយើងរកមូលហេតុវារកមូលហេតុវាបានហើយយើងត្រូវរកវិធីសាស្ត្រថាធ្វើម៉េចដើម្បីកម្ចាត់អាមូលហេតុហ្នឹងបានឧទាហរណ៍ថាឥឡូវនេះយើងមានបញ្ហា stress ខ្លាំងណាស់មូលហេតុបណ្ដាលមកពីជាពាក្យលុយធនាគារអញ្ចឹងដើម្បីដោះស្រាយអាបញ្ហាជាពាក្យលុយធនាគារហ្នឹងបានត្រូវរលុយទៅសងធនាគារមែនទេអានេះនិគុណឧទាហរណ៍ស្ដាប់តាមរយៈអសច្ចានអញ្ចឹងបើកំណត់បញ្ហាឃើញហើយត្រូវរឫគល់ថាវាបណ្ដាលមកពីអីហើយរឫគល់វាឃើញហើយកំចាត់អឫគល់នឹងបានគឺយើងដឹងតែជោគជ័យហ៎ប៉ុន្តែសំខាន់បំផុតវិធីសាស្ត្រអីទៅកំចាត់អឫគល់នឹងបានយើងដឹងថាបញ្ហាជំងឺផ្លូវចិត្តប្រកបហ្នឹងបញ្ហាផ្លូវចិត្ត stress ប្រកបហ្នឹងបណ្ដាលមកពីជាពាក្យលុយធនាគារឥឡូវវិធីសាស្ត្រគឺរលុយធ្វើម៉េចរលុយនឹងបានយកមកសងគេបើ400,000ដុល្លារណោះបើត្រឹម2-30,000ខ្មែរហ្នឹងមិនអីចេញចំនួនបានតែបើ400,000ដុល្លារមិនដែរមែនទេនេះក្នុងសង្គមខ្មែរយើងមានច្រើនមែនទែនអារឿងជាពាក្យលុយគេឲ្យ stress នេះណាអញ្ចឹងឥឡូវនេះដឹកគុណមើលថាឥឡូវសេចក្តីទុក្ខក្នុងជីវិតរបស់យើងវាមានច្រើនណាស់កោតចាស់ឈឺស្លាប់អីក្តីទុក្ខព្រួយបារម្ភរឿងស្រឡាញ់រឿងស្អប់រឿងចំណាយនេះហ្នឹងគឺសេចក្តីទុក្ខទាំងអស់ហើយមូលហេតុរបស់វានៅក្នុងពុទ្ធសាសនាមានតែ3ទេសង្ខេបមាន3មានច្រើនតែតិគុណសង្ខេបមានតែ3ទេទី1បណ្ដាលមកពីអវិជ្ជាគឺការមិនយល់មិនដឹងអំពីសច្ចធម៌ពិតនៃជីវិតដូចមនុស្សកើតឡើងត្រូវតែស្លាប់មែនទេការស្លាប់នឹងជាច្បាប់ធម្មជាតិដែរអត់ហ្នឹងហើយ
អញ្ចឹងនៅពេលណាដែលយើងមិនទទួលស្គាល់ថាអានឹងស្លាប់ជាច្បាប់ធម្មជាតិយើងនឹងកើតទុក្ខហើយអាការដែលមិនទទួលស្គាល់ច្បាប់ធម្មជាតិលោកឲ្យឈ្មោះថាជាអវិជ្ជាយល់ទេគ្នាយើងដល់ឡើយនឹងយល់អត់មនុស្សកើតហើយត្រូវតែឈឺតែយើងមិនព្រមឈឺទេយើងបន់យើងថាខ្ញុំមិនគួរឈឺខ្ញុំមិនគួរឈឺយើងមិនសោកចិត្តយើងមិនព្រមទេហើយអាការមិនព្រមបែបហ្នឹងជាអវិជ្ជាពីព្រោះអីពីព្រោះយើងមើលមិនឃើញអំពីសច្ចធម៌ពិតនៃធម្មជាតិដែលជីវិតកើតឡើងហើយត្រូវតែចាស់ត្រូវតែឈឺត្រូវតែស្លាប់ហើយចុះថាឲ្យយើងមើលឃើញអញ្ចឹងថាយើងមិនបាច់ជាបាលទេតាទេត្រូវតែព្យាបាលឈឺត្រូវតែព្យាបាលតែព្យាបាលជាក៏ដោយមិនជាក៏ដោយត្រូវយល់តាមសច្ចធម៌ពិតថាជីវិតគឺជាទូទុកហើយត្រូវព្រមទទួលណាកន្លែងខ្លះត្រូវព្រមទទួលចាស់ឈឺស្លាប់ត្រូវព្រមទទួលបើយើងទៅកើតទុកជាមួយវាបញ្ហាទៅពីផ្លូវចិត្តទៀតណាអវិជ្ជាគឺការមិនយល់ដឹងអញ្ចឹងហើយដល់ពេលតណ្ហាវិញជាប់ចម្ពាក់ស្រឡាញ់ណាស្រឡាញ់ស្រឡាញ់នៅក្នុងវត្ថុសម្ភារៈជុំវិញខ្លួនប្រពន្ធអញកូនអញទ្រព្យសម្បត្តិអញណាអញគ្រប់យ៉ាងទាំងអស់ហើយអាស្រឡាញ់ជាប់ជំពាក់ហ្នឹងគឺនៅពេលដែលយើងជាប់ជំពាក់ឯងនាំឲ្យមានឧបាទានគឺហួងហែងអត់ឲ្យរបស់ហ្នឹងទៅណាទេស្អិតជាមួយនឹងម៉ូតូស្អិតជាមួយនឹងកូនស្អិតជាមួយនឹងប្រពន្ធគេញ៉ាំអ្នកខ្លះចូលទៅដឹងគេទៅដឹងគាត់បានចង់កកងាប់ហើយមូលហេតុអីទៅទី1គឺដោយសារគាត់មានតណ្ហាគឺក្តីស្រឡាញ់ហ្នឹងទី2គាត់ជាប់ជំពាក់នឹងស្ត្រីម្នាក់នឹងខ្លាំងមែនទែនអាជាប់ជំពាក់ខ្លាំងមែនទែនទាញមកជាប់នឹងចិត្តរបស់ខ្លួនឯងអានឹងគេឲ្យឈ្មោះថាឧបាទានយល់ទេនេះយើងអញ្ចឹងអា3យ៉ាងហ្នឹងដែលធ្វើឲ្យយើងរស់នៅមិនមានសេចក្តីសុខអាស្រឡាញ់អំណាចស្រឡាញ់តួនាទីស្រឡាញ់តំណែងស្រឡាញ់ការងារស្រឡាញ់លុយស្រឡាញ់កាក់ស្រឡាញ់ទ្រព្យសម្បត្តិអីគ្រប់យ៉ាងទាំងអស់ប្លោះឲ្យឧបាទាននឹងទៅស្អិតជាប់នឹងអានឹងឯងទៅណាបានម៉ូតូនឹងអត់ឲ្យខូចទេតែខូចអញកើតទុកហើយកូននឹងអញស្រឡាញ់ណាស់តែស្លាប់ទៅអញកើតទុកហើយឪពុកម្ដាយរបស់ថ្មអញស្រឡាញ់ខ្លាំងណាស់តែគាត់ស្លាប់ទៅអញកើតទុកហើយអញ្ចឹងនៅពេលណាដែលយើងហួងហែងស្អិតជាប់នឹងរបស់អស់ទាំងនឹងធ្វើឲ្យយើងមិនអាចចេញទៅណារួចហើយក៏កើតទុកដែរ3យ៉ាងហ្នឹងដែលនាំឲ្យយើងកើតទុកនេះនេះអកុសល3យ៉ាងហ្នឹងណាសំខាន់មែនទែនណានេះជាប្រភពហើយដើម្បីឲ្យអា3យ៉ាងហ្នឹងខ្ទេចខ្ទីទៅកុំឲ្យវាសល់នៅទៅធ្វើម៉េចដើម្បីដោះស្រាយបញ្ហាផ្លូវចិត្តនឹងបានតាមមគ្គប្រកបដោយអង្គ8ប្រការផ្លូវរំលត់ទុកផ្លូវរំលត់បញ្ហាផ្លូវចិត្តចំណុចទី1ធំធំចំណុចទី1ដែលគាត់និយាយចំណុចទី1សិនសិលបើយើងមានទំនាក់ទំនងសិលធម៌ក្នុងសង្គមមិនល្អគឺកាន់តែធ្វើឲ្យយើងមានបញ្ហាជំងឺផ្លូវចិត្តតែទៅស្លាប់ទៅលួចទៅឆក់ទៅប្លន់គេមើលផ្លូវចិត្តរបស់យើងមិនដែរស្ងប់អត់អ្នកខ្លះទៅលួចគេឲ្យរត់មកធ្វើសមាធិដកបិទភ្នែកទៅដកដង្ហើមចូលប៉ូលីសដកដង្ហើមចេញចាប់ប៉ូលីសចាប់ភ័យហ៎ព្រួយហ៎បារម្ភហ៎ស្ងប់អត់អត់ប៉ូលីសចាប់ចាប់រហូតអានឹងអត់ស្ងប់ទេអញ្ចឹងទី1ត្រូវមានសិលបើចង់ថែរក្សាសុខភាពផ្លូវចិត្តឲ្យល្អត្រូវមានសិលសិល5ហ្នឹងណាມັນស្លាប់ជីវិតគេມັນលួចត្រាប់គេມັນប្រព្រឹត្តខុសក្នុងការមេມັນកុហកបោកប្រាស់គេມັນសេពសុរាកាន់អា5យ៉ាងនឹងបានជារនាំងកងប៉ុនទី1ដែលធ្វើឲ្យសុខភាពផ្លូវចិត្តល្អហើយបើយើងទៅបៀតបៀនគេទៅធ្វើបាបគេមកថែរក្សាសុខភាពផ្លូវចិត្តវិញកើតមែនទេហ្នឹងមួយទៀតសមាធិចិត្តស្ងប់ចិត្តស្ងប់ហ្នឹងមានន័យថាអារម្មណ៍មិនល្វើល្វាយយល់ទេអារម្មណ៍មិនល្វើល្វាយនេះដូចគ្នាយើងអង្គុយជាមួយលោកគុណអញ្ចឹងប៉ុន្តែខ្លះតលែងខ្ញុំពេញបាត់ហើយអង្គុយស្ដាប់លោកអញ្ចឹងបើកភ្នែកអញ្ចឹងតែគុណមើលទៅអីបងអូននោះយកចិត្តទុកដាក់តាមពិតទៅខ្ញុំពេញបាត់
អ្នកខ្លះទៅលេងក្រុងសែននោះអោះអូសប្បាយដល់ហើយភ្នែកអញ្ចឹងនៅអញ្ចឹងហើយបើសិនជាឲ្យបន្ទុក100ដល់ទៅសួរមែនតែនធ្លាក់ទាំងអស់ហើយអ្នកខ្លះទៅស៊ីមរាបាត់ណាអ្នកខ្លះអង្គុយស្លឹងតនំអង្កលជាប់ងានឯងបានដាក់នំហ្នឹងហ្នឹងឯងគុណក៏ស្លឹងដែរព្រោះបានតែចំណៃគ្នាឯងតែគុណអត់បានហ្នឹងហើយអះចុងក្រោយគឺបញ្ញាតំណោះស្រាយការថែរក្សាសុខភាពផ្លូវចិត្តនិងការព្យាបាលផ្លូវចិត្តតាមពុទ្ធសាសនាមាន3ទី1ត្រូវមានសិលទី2ត្រូវមានសមាធិចិត្តស្ងប់ហើយទី3ត្រូវមានបញ្ញាអាបញ្ញានឹងដោះស្រាយបញ្ហាពេលគេធ្វើឲ្យខឹងយើងអាចទប់ទល់គ្រប់គ្រងអារម្មណ៍បានអាហ្នឹងបញ្ញាយល់ទេណាយើងហេតុដែលនាំឲ្យខឹងយើងអាចគ្រប់គ្រងបានហេតុដែលនាំឲ្យយើងលោភគ្រប់គ្រងបានក្នុងគណៈពេលដែលមានបញ្ហាកើតឡើងព្រមយើងគ្រប់គ្រងបានអាហ្នឹងគឺតួបញ្ញាយល់ទេណាយើងណាអាឥឡូវសិលនឹងមានអីខ្លះសិលនឹងមាន3ទី1សមាវិចារដើម្បីឲ្យសុខភាពផ្លូវចិត្តល្អត្រូវរៀននិយាយភាសាល្អភាសាមានសុជីវធម៌ភាសាត្រឹមត្រូវនេះអញនិយាយដើមគេនិយាយពាក្យមិនប្រោះជេរគេយុះញងគេឲ្យគេជ្រោះគ្នាអញ្ចឹងណាហើយនិយាយពាក្យសម្ដីកលិចកលុចកុហកគេអានឹងសិតតែបង្កបញ្ហាដល់ផ្លូវចិត្តរបស់យើងតែនិយាយដើមគេឲ្យមិនដេកភ័យមិនដេកនេះយើងតែជេរគេមួយម៉ាត់ឲ្យមិនដេកភ័យហ៎ដូច្នេះពាក្យសម្ដីអាចមានឥទ្ធិពលធ្វើឲ្យមានសុភាពផ្លូវចិត្តបានបើចង់ថែរក្សាសុខភាពផ្លូវចិត្តប្រយ័ត្នប្រយែងពាក្យសម្ដីនេះយើងយល់ទេរៀននិយាយឲ្យល្អកុំនិយាយដើមគេណាអ្នកណាធ្លាប់និយាយដើមគេឆាប់ឈប់និយាយហ្នឹងហើយទី2គឺការងារត្រូវការងារត្រូវគឺជាការងារដែលមិនមែនជាការងារប្រព្រឹត្តទៅដើម្បីសម្លាប់គេលួចគេណាឬក៏ប្រព្រឹត្តខុសក្នុងការមេអានឹងជាការងារមិនត្រឹមត្រូវទេណាលួចគេសម្លាប់គេការងារណាដែលពាក់ពៀនពាក់ព័ន្ធនឹងជីវិតគេណានេះយើងអានឹងការងារមិនត្រឹមត្រូវទេណាហើយមួយទៀតសមាអាជីវៈគឺការចិញ្ចឹមជីវិតត្រឹមត្រូវចិញ្ចឹមជីវិតដោយរួចចាកនៅចំនួនខុសទាំងឡាយណាជួញដូរសត្វជួញដូរមនុស្សថ្នាំញៀនស្រាឯហ្នឹងអាវុធឯហ្នឹងដែលគ្រឿងបរាគ្រឿងសម្លាប់គ្នាហ្នឹងអាចចំនួនបែបហ្នឹងគឺមានន័យថាបើសិនជាយើងរោស៊ីបែបហ្នឹងឈ្មោះថាយើងរោស៊ីមិនត្រឹមត្រូវមិនសុចរិតទេអញ្ចឹងមុខរបររបស់យើងដែលយើងធ្វើរាល់ថ្ងៃហ្នឹងក៏អាចធ្វើឲ្យយើងមានបញ្ហាទៅដល់សុខភាពផ្លូវចិត្តដែរដូចអ្នកខ្លះទៅរស់ស៊ីធ្វើចោលប្លន់ហ្នឹងហើយមកសួរថាតើគុណធ្វើម៉េចឲ្យសុខភាពផ្លូវចិត្តខ្ញុំណាបានល្អហើយរបរខ្ញុំឬធ្វើអីខ្ញុំណាប្លន់គេហើយដល់ប្លន់គេមកដេកមានអីមកយប់ដេកមួយម៉ោងផុតប៉ុណ្ណឹងភ័យរហូតប៉ូលីសចាប់ប៉ូលីសចាប់ទាំងហើមចេញចូលប៉ូលីសចាប់រហូតចឹងការងារសុចរិតនេះជារឿងល្អក្នុងការថែរក្សាសុខភាពប្រជាជនចឹងអាជីវកម្មរបស់យើងរងថ្ងៃនេះអាជីវកម្មរបស់យើងទៅធ្វើប្រធានក្រុមហ៊ុនក៏ដោយទៅធ្វើការងារលក់បន្លែលក់សាច់លក់អានេះលក់អានោះអីក៏ដោយលក់ស្អីក៏ដោយតែត្រូវមានសុចរិតក្នុងនឹងទៀតរបរគ្រូបរៀនក៏ដោយត្រូវមានសុចរិតក្នុងនឹងទៀតបើមិនមានសុចរិតទេធ្វើឲ្យមានសាភៀតបរិបផ្លូវចិត្តដែរនេះអាការងាររបស់យើងនេះមួយទៀតសមាធិព្យាយាមត្រូវគឺព្យាយាមលះបាបបាបក្នុងចិត្តរបស់យើងណាយល់ទេធ្លាប់ចំណែនធ្លាប់ឈ្នានេះធ្លាប់អ៊ីសាធ្លាប់មើងងាយធ្លាប់ប្រមាថធ្លាប់កាតទៀនអីនរណាក៏ដោយរៀនព្យាយាមលះបង់វាអាមួយទៀតសមាតតិមានរលឹកសតិមានស្មារតីចនិចហេតុដំណំឲ្យធ្វើបាបប្រាប់ខ្លួនឯងថាកុំធ្វើនៅអំពើនឹងបាបហាមាត់និយាយដើមគេអឺអូព្រាមចុំនិយាយដើមគេបាបថ្ងៃមុនបាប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 
អេបាបបាបនិយាយសិនណាហ្នឹងហើយនិយាយបាបនិយាយគ្នាឯងនិយាយចុះនិយាយឡើងនិយាយចុះនិយាយឡើងឃើញលោកដើរកាត់មុខអាយ៉ាចូលដល់លោកម្ដងហ្នឹងអ្នកខ្លះដូររឿងភ្លឹបចូលដល់លោកបណ្ដោយយ៉ាប់យ៉ៃគ្នាយើងអាហ្នឹងកាន់តែធ្ងន់ទៀតហើយឃើញលោកដើរកាត់មុខនិយាយដើមលោកបណ្ដោយតាប្រយ័ត្នជុំបិណ្ឌចូលវត្តលោកឲ្យចូលវត្តប្រយ័ត្នហើយណាអមួយទៀតសមាសមាធិគឺការតម្កល់ចិត្តត្រូវអប់រំផ្លូវចិត្ត meditation ព្យាយាមហ្វឹកហាត់ចិត្តឲ្យមានសមាធិបន្តិចទៀតដែលគុណបង្ហាញឥឡូវណាហើយមួយទៀតបញ្ញាបញ្ញាមាន2ណាបញ្ញាការយល់ឃើញត្រូវនិងការត្រេះរិះត្រូវការយល់ឃើញត្រូវនិងការត្រេះរិះត្រូវការយល់ឃើញខុសធ្វើឲ្យមនុស្សនឹងដើរផ្លូវខុសនេះរាល់ថ្ងៃសង្គមខ្មែរយើងនេះនាំគ្នាទៅថ្វាយអង្គមគោក្បាល2អកោកើតមកគ្នាងាប់ទៅវិញដាក់អាទេសអោសតាមផ្លូវដុតធូបបន់ត្រន់ណាលោកគោអើយសូមឲ្យខ្ញុំបានសេចក្តីសុខណាលោកតំរៃអើយសូមឲ្យខ្ញុំបានសេចក្តីសុខនេះនេះមែនទេណាអានេះសំខាន់ណាស់ណាគ្នាយើងដូច្នេះសមាទិដ្ឋិទស្សនៈត្រូវតលយើងមានគំនិតត្រូវបានយើងអាចដំណើរការជីវិតត្រូវនេះយើងចាប់អរំកន្លែងហ្នឹងណាមករៀនទស្សនៈសូក្រាតទស្សនៈប្លាតុងទស្សនៈខុងជឺទស្សនៈបពុទ្ធប្លាតុងអីក៏ដោយទស្សនៈអ្នកប្រាជ្ញានេះដើម្បីឲ្យយើងមានគំនិតត្រូវនៅពេលណាដែលយើងមានគំនិតត្រូវមានទស្សនៈត្រូវដំណើរការជីវិតរបស់យើងក៏ត្រូវដែរណាដោយសារតែយើងមានគំនិតខុសហ្នឹងហើយបានអ្នកខ្លះទៅណាប្រព្រឹត្តអំពើមិនត្រឹមត្រូវខុសជំនឿសាសនាអីចឹងអាហ្នឹងគឺដោយសារអីដោយសារទស្សនៈខុសហើយការត្រេះរិះត្រូវក៏ដូចគ្នាដែរត្រេះរិះណាការគិតការពិចារណាអាហ្នឹងក៏ត្រូវដែរណាអាហ្នឹងជាតួបញ្ញាអ่ะមួយទៀតតើការថែរក្សាសុខភាពដោយរបៀបបែបណានេះតិគុណបាននិយាយពីដើមបន្តិចមកហើយឥឡូវសរុបឡើងវិញបន្តិចណារូបចូលមកតាមភ្នែកចូលទៅដល់ចិត្តសំឡេងចូលតាមត្រចៀកចូលទៅដល់ចិត្តក្លិនចូលតាមច្រមុះចូលទៅដល់ចិត្តរសចូលតាមដាតចូលទៅដល់ចិត្តអារបស់ដែលមកប៉ះយើងនឹងចូលទៅដល់ចិត្តហើយនឹងរឿងរ៉ាវដែលយើងគិតចូលទៅដល់ចិត្តវាមានទាំងវិជ្ជមានមានទាំងអវិជ្ជមានបើរឿងល្អធ្វើឲ្យចិត្តនឹងសាប់បាយតែបើរឿងមិនល្អធ្វើឲ្យចិត្តនឹងមិនសាប់បាយដូច្នេះប្រឡោះដែលធ្វើឲ្យមានបញ្ហាផ្លូវចិត្តគឺមកតាមប្រឡោះហ្នឹងយល់ទេគ្នាយើងណាប្រឡោះហ្នឹងពាក្យថារូបអារម្មណ៍គឺអារូបដែលយើងមើលខាងក្រៅហ្នឹងអាសំឡេងខាងក្រៅហ្នឹងអាទាំងអស់ហ្នឹងបើរបស់ណាប្រុសប្រុសល្អល្អអាហ្នឹងគឺធ្វើឲ្យចិត្តយើងសប្បាយតែបើវាមិនល្អវាធ្វើឲ្យចិត្តយើងកាត់ទុកហ៎អាឥឡូវការថែរក្សាសុខភាពផ្លូវចិត្តតាមរយៈអាកន្លែងនេះលោកគុណចង់ប្រាប់ថាប្រើសតិឃុំគ្រងទ្វារទាំង6និយាយណានេះលោកគុណសូមបញ្ជាក់បន្តិចណាប្រើសតិឃុំគ្រងតាមទ្វារទាំង6បើសិនជាមានរូបពេញចិត្តដីពេញចិត្តដីមកដល់កន្លែងភ្នែកសតិហ្នឹងរលឹកដឹងតាន់ភ្លាមបើសិនជាវាមិនពេញចិត្តទេគ្រប់គ្រងអារម្មណ៍ខ្លួនឯងឲ្យបានសំឡេងតែមិនពេញចិត្តទេគ្រប់គ្រងអារម្មណ៍ខ្លួនឯងឲ្យបានយល់ទេណាយើងណាឧទាហរណ៍ដូចជាយើងអង្គុយមានម្នាក់ណាម្នាក់ដែលយើងមិនចូលចិត្តដើរកាត់មុខយើងយើងមិនសប្បាយចិត្តប៉ុន្តែមានសតិមួយមកប្រាប់យើងថាត្រូវមានមេត្តាចិត្តហ្វឹកហាត់ចិត្តព្រោះអាកន្លែងដែលចិត្តមិនសប្បាយហ្នឹងគឺជាទុក្ខគឺជាបញ្ហាផ្លូវចិត្តហើយអញ្ចឹងព្យាយាមហ្វឹកហាត់ចិត្តឲ្យមានក្តីមេត្តាកើតឡើងអាកន្លែងប្រើសតិបែបហ្នឹងណានេះក៏ជាវិធីសាស្ត្រនៃការព្យាបាលផ្លូវចិត្តមួយដែរណាហើយមួយទៀតការព្យាបាលផ្លូវចិត្តតាមរយៈការប្រើប្រាស់បច្ច័យ4ដោយសេចក្តីសន្តោសរងថ្ងៃនេះយើងមានបញ្ហាផ្លូវចិត្តភ័យច្រើនកើតឡើងពីសម្លៀកបំពាក់ដែលយើងស្លៀកពាក់ក
កើតឡើងពីចំណីអាហារដែលយើងហូបចុកកើតឡើងពីផ្ទះសម្បែងនិងសម្ភារៈដែលយើងប្រើប្រាស់កើតឡើងពីថ្នាំកែរោគដែលយើងប្រើប្រាស់រាល់ថ្ងៃហ្នឹងมันបានត្រឹមត្រូវហើយធ្វើឲ្យមានសម្ពាធផ្លូវចិត្តឥឡូវសម្លៀកបំពាក់ស្លៀកមានបាយឲ្យស្អាតយើងខំឲ្យតាមអាហ្នឹងជាសម្ពាធផ្លូវចិត្តអញ្ចឹងយើងត្រូវប្រើប្រាស់វាដោយសេចក្តីសន្តោសនេះដូចដូចប្រសងអញ្ចឹងអត់ត្រូវខ្វាយខ្វល់ប្រមាណនេះរឿងការប្រណាំងប្រជែងសម្លៀកបំពាក់ហេតុអីទោះបីតែញមកថ្មីប៉ុណ្ណាក៏នៅតែពីពោមែនទេគ្នាយើងហើយគ្នាយើងដែលឃើញប្រសងស្លៀកបងចំពោះខៈនេះឆែកផ្លូវហ៎មានទេមានអត់ដែលឃើញទេឃើញវត្តណាឆែកផ្លូវហ៎អត់ហើយអញ្ចឹងសម្លៀកបំពាក់ប្រសងប្រើប្រាស់លោកពិចារណារហូតសពតចៃវរនេះមិនមែនប្រើប្រាស់ដើម្បីស្អាតដូចអ្នកលេងតបាំដូចអ្នកចម្រៀងអីផ្សេងផ្សេងទេណាគឺប្រើប្រាស់គ្រាន់តែបិទបាំងរាងកាយដើម្បីកុំឲ្យសេចក្តីខ្មាស់កើតឡើងហើយការពារសម្ផស្សរបោមុខខ្យល់ខ្យល់មកអាចទៅដល់បានមុខមកចុចការពារបានអាចំណីអាហារហូបចុកដើម្បីឲ្យជីវិតរស់ហើយបើសិនជាយើងមួយថ្ងៃមួយថ្ងៃអង្គុយតាមតាមរសជាតិកន្លែងនេះឆ្ងាញ់នៅកោះកងมันឆ្ងាញ់នៅកំពង់សោมันឆ្ងាញ់នៅរតនគិរីបានឆ្ងាញ់នៅសៀមរាបបានឆ្ងាញ់រវល់តាមអញ្ចឹងងាប់ទៅទេរលុយតនអត់បើមិនតនទេកើតຕົកមានអីហូបនឹងសិនទៅឲ្យស្អែតសំខាន់អាហារនឹងវាល្អវាថែរក្សាសុខភាពរបស់យើងអញ្ចឹងបានជាប្រសងឆានឲ្យពិចារណាណាញោមប្រកេនអីក៏ឆានញោមប្រកេនអីក៏ឆានដែរប៉ុន្តែបើប្រកេនឲ្យឆានដោយលួងចិត្តញោមអានឹងគ្រោះថ្នាក់វិញតែគុណលើករឿងមួយចុះជាដប់ជុំបិណ្ឌហ្នឹងមិនអញ្ចឹងហ៎មហោប្រសងច្រើនអត់ច្រើនហើយញោមពេលដែលយកតែប្រកេនប្រសងអង្គុយចាំមើលប្រសងថាតើប្រសងឆាន់មហោគាត់អត់ម្នាក់ម្នាក់ប្រកេនរួចហើយអង្គុយចាំមើលហើយមហោដឹង20 30មុខហ៎នៅពីមុខលោកអញ្ចឹងដល់ពេលលោកលោកមកមុខមហោនឹងធ្លោមជូរមួយទៅយកមកឆាន់ញោមនោះថាអូបានអញមួយហើយបានអញមួយហើយសប្បាយចិត្តហ៎ហើយលោកឃើញលើកហើយដល់ពេលដុះអញ្ចឹងហើយមើលមុខញោមហ៎ញោមណាចេះញោមនោះញឹមអោញោមហ្នឹងហ៎បានមួយទៅដល់លោកលោកលោកទៅវាផុតអានឹងអស់លីងវានៅឆ្ងាយអញ្ចឹងលោកប្រយ័ត្នប្រយ័ត្នលើកទី1ប្រយ័ត្នលើកទី2ប្រយ័ត្នលើកទី3ប្រកាប់មុខទៅបណ្ដោយដល់ពេលញោមថាហេគុណកើតអីចេះឫគុណខ្មាស់គេខ្លងពេកធ្វើខ្យល់គួរទៅធាក់ជើងបណ្ដោយណាទោះបីជាថាត្រូវឆាន់បំពេញចិត្តញោមក៏មិនមែនសិតតែឆាន់ទាំងអស់ដែរអញ្ចឹងណាពីព្រោះចង្ហាន់ដែលតែប្រកេនលោករាល់រាល់ការប្រកេនទាំងអស់តែផុតដៃយើងហើយមានន័យថាយើងបានបន់ហើយលោកឆាន់ក៏ដោយមិនឆាន់ក៏ដោយក៏អត់អីដែរយល់ទេណាយើងណាអញ្ចឹងប្រសងលោកឆាន់ពិចារណាមិនមែនសិតតែឆាន់រើសយកតែឆ្ងាញ់ទេតែវាក្នុងករណីដែរបើមាន3 4មុខអាណាឆ្ងាញ់ជាងគេអានឹងញឹកជាងគេដែរតែត្រូវពិចារណាថាចង្ហាន់បណ្ឌបាទនេះឆាន់ដើម្បីអាត្មាអញមានជីវិតរស់នៅហើយនឹងប្រព្រឹត្តនៅព្រះមច្ឆរិយធម៌តែបើក្រហោះអត់ទេណាហាងនឹងឆ្ងាញ់អុយហាងដូចធុញណាតែហាងមួយទៀតហាងមួយទៀតតាមរហូតដល់ពេលតាមរហូតអានឹងហើយបង្កើនលោភៈឲ្យកាន់តែច្រើនទៅហើយនឹងធ្វើឲ្យកើតមានទឹកអីទុកណាហើយប្រសងអត់ទេណាឆាន់ពិចារណាណាពេលយើងពិចារណាទៅធ្វើឲ្យយើងមានសេចក្តីសន្តោសអានឹងគឺថយអត់ទៅរវីរវល់រឿងបាយទឹកនឹងច្រើនណាហើយមួយទៀតសំភារៈប្រើប្រាស់តាមទូរស័ព្ទអ្នកខ្លះតាមទូរស័ព្ទឆ្នាំនឹងសំលុយឲ្យបានលឿន iPhone 15ជិតចេញឆ្នាំមិនទំទិញបានភ្លាមពុបអនុចេញបាត់2ខែសោះ iPhone 15គឺចេញឲ្យ16បាត់អញដកមកក៏មិនហ៊ានដកទៀតគេ16ទៅហើយ
ហើយយើងឋានៈធំដុំប៉ុណ្ណឹងដែរ iPhone 15 iPhone 16ដូររាល់លក្ខឆ្នាំអាណាជីវភាពផងអានេះផងខំរមពេញមុខមាត់ផងអានឹងហើយសម្ពាធផ្លូវចិត្តហើយបើយើងកាត់បន្ថយអាកន្លែងហ្នឹងបានណាសម្ភារៈប្រើប្រាស់ការរស់នៅប្រចាំថ្ងៃហ្នឹងបានសម្ពាធផ្លូវចិត្តរបស់យើងអាចដោះបន្ទុកបានច្រើនមែនទេហ្មងនេះយើងយល់ថាអញ្ចឹងអត់នេះដោយសារតែសម្លៀកបំពាក់ហ្នឹងប្រចាំថ្ងៃហ្នឹងនេះគាត់ថាសម្លៀកបំពាក់ឈុតនេះនិយាយមែនទេទៅណានៅខ្លះមានតែបំលាស់ឯងណាថ្ងៃណាអត់បានហ្នឹងស្លៀកអាស្អាតអាផ្សេងមកហ្នឹងគ្រូដកបន្ទុកហ្នឹងហើយហើយអាថ្ងៃចូលមុនដំបូងអត់មានសម្លៀកបំពាក់អង្គេយើងមិនទៅកាត់កាត់មិនអស់លុយមិនអញ្ចឹងហ្នឹងហើយប៉ិនប្រខំចិត្តត្រូវកាត់អាហ្នឹងវាចាំបាច់ប៉ិនអាខ្លះអត់ចាំបាច់ផងស្លៀក2ដងចោល3ដងចោលមិនអញ្ចឹងហ្នឹងហើយហើយលុយប្រាក់ខែលោកគ្រូក៏មិនគ្រប់ដែរបើទៅគ្រូមិនបើស្លៀក2ដងបោះចោលអាហ្នឹងប្រាក់ខែ500ក៏មិនគ្រប់1000ក៏មិនគ្រប់ដែរហើយមួយទៀតគឺគលានភេសជ្ជៈរងថ្ងៃការប្រើប្រាស់គលានភេសជ្ជៈរបស់ព្រះសង្ឃគឺលោកពិចារណាថាដើម្បីព្យាបាលរោគប៉ុន្តែការប្រើប្រាស់គលានភេសជ្ជៈរបស់យើងរងថ្ងៃរត់តាមសម័យកាលជាមកខ្លីពេកទៅតជាមកមែនទេរហូតដល់អ្នកខ្លះមុខដូចខ្មៅអញ្ចឹងកាត់ចោះកាត់ឡើងកាត់ចោះកាត់ឡើងបីសាអាចបើដល់តជាមកមែនទេឥឡូវនេះខ្លួនឯងកើតមកហើយស្អាតប្រពន្ធនឹងហើយមិនសុកចិត្តទៅធ្វើខ្លួនឯងឲ្យកាន់តែស្អាតជាងទៅទៀតហើយដល់យូរយូរទៅនេះអាសាច់ដែលលាបឡេហ្នឹងវាផុយអស់លីងអាហ្នឹងផ្លូវចិត្តណាមានសម្ពាធផ្លូវចិត្តណាបញ្ហាសំខាន់ណាស់នេះយើងអាចជាប់ឥឡូវនេះយើងខែរសាសុខភាពផ្លូវចិត្តតាមរយៈការចម្រើននៅព្រមវិហារធម៌ធម៌មេត្តាករណាមុទិតាអបេខានេះជាគុណធម៌ខែរសាសុខភាពផ្លូវចិត្តដ៏មានប្រសិទ្ធភាពចំណែនឈ្នានេះឃើញគេមានជាងខ្លួនបាននិយាយដើមគេអ៊ីសាស្អីគ្រប់យ៉ាងហ្នឹងអន់ចិត្តតូចចិត្តអីហ្នឹងអាទាំងអស់ហ្នឹងសិតតែមេរោគហើយបើសិនបើមេតាករណាមុទិតាអបេខាចូលទៅក្នុងចិត្តយើងភ្លាមអាហ្នឹងចេញអស់លីងបាទអាចំណែនឈ្នានេះអីហ្នឹងចេញអស់លីងបាទនេះមេតាស្រឡាញ់សពសត្វទូទៅអ្នកដែលយើងស្អប់ក្តីអ្នកដែលយើងស្រឡាញ់ក្តីផ្សាយមេតាចិត្តទឹកចិត្តស្រឡាញ់ហ្នឹងឲ្យទូទៅទាំងអស់ធ្វើឲ្យចិត្តរបស់យើងសប្បាយចិត្តហ่ะយើងឃើញតែពេលដែលយើងដើរជួបអ្នកណាដែលយើងស្អប់សប្បាយចិត្តអត់ការទុកភ្លាមតែម្ដងតែបើសិនតែយើងដកអាចិត្តស្អប់នឹងចេញដើរជួបអ្នកណាក៏បានធម្មតាសុខភាពផ្លូវចិត្តរបស់យើងល្អបាទនេះទី2ករុណាជួយសង្គ្រោះគេនេះការធ្វើទានជួយសង្គ្រោះដល់អ្នកដទៃហ្នឹងជាការព្យាបាលផ្លូវចិត្តមួយដែរយល់ទេយើងកំណាញ់អាកំណាញ់ស្វិតហ្នឹងគឺធ្វើឲ្យចិត្តរបស់យើងចង្អៀតចង្អល់ចង្អៀតទៅចង្អៀតទៅហើយប្រសិនបើយើងព្រមដាក់ទានឲ្យអ្នកដទៃដោយសុទ្ធតែចិត្តដោយទឹកចិត្តមេត្តាដោយក្តីស្រឡាញ់អាហ្នឹងជាការដោះបន្ទុកផ្លូវចិត្តរបស់យើងមួយដ៏ធំហើយធ្វើឲ្យចិត្តរបស់យើងនឹងស្រឡះសប្បាយចិត្តឃើញទេគ្នាយើងតែប្រកេនចង្ហាន់ប្រសងម្ដងឃើញអ្នកអត់កំសត់ទូរគត់យើងហុច500 1000ទៅឲ្យគេសប្បាយចិត្តណាតែប្រសិនបើយើងហុចរបស់ណាមួយទៅឲ្យគេហើយគោបំណងចង់បានអីមកវិញអាហ្នឹងអត់ទៅសប្បាយចិត្តប្រហែលនេះហើយបើថ្ងៃណាមួយគេអត់ត្រឡប់តបប៉ឹងមកវិញអាហ្នឹងគឺចិត្តរបស់យើងកាន់តែមានបញ្ហាបងអញ្ចឹងមួយទៀតមុទិតាពេលឃើញគេចម្រើនរុងរឿងយើងសប្បាយចិត្តដែរឃើញមិត្តភ័ក្តិយើងមានម៉ូតូជិះអូឡូយសប្បាយចិត្តដល់ហើយជួយអផងមិត្តភ័ក្តិបានម៉ូតូជិះហើយដល់ឃើញគេមានម៉ូតូជិះឆ្ងល់ហើយវារោស៊ីអីបានម៉ូតូជិះលឿនជាងឯងមកម្លេះអានេះគេនោះអត់ដឹងរឿងទេប៉ុន្តែយើងនេះបញ្ហាផ្លូវចិត្តខ្លួនឯងប្រឈមជួនកាលដេកអត់លក់ដោយសារតែអ្នកចិត្តផ្ទះនឹងគេទិញឡានជិះឃើញកូនគេរោស៊ីមានបានមានលុយមានកាក់ឯងដេកអត់លក់ចំណែនគេមុទិតាចិត្តនេះជាគុណធម៌ដ៏ធំមែនទែនហើយឧបេក្ខាត្រូវប្រើប្រាជ្ញាស្មារតីបញ្ញាអាបញ្ញានឹងដឹងខុសដឹងត្រូវដឹងល្អដឹងអាក្រក់ចេះចាត់ចែងចេះវិនិច្ឆ័យអីផ្សេងៗហ្នឹង
ជួយដល់សុខភាពផ្លូវចិត្តដែរអាបញ្ហាផ្លូវចិត្តដែលព្យាបាលនៅក្នុងសង្គមខ្មែរយើងដល់យើងអត់ដឹងខ្លួនតែម្ដងប៉ិនជាទូទៅយើងអត់ចាប់អារម្មណ៍សោះទី1ការព្យាបាលផ្លូវចិត្តនៅក្នុងពិធីបុណ្យផ្សេងផ្សេងនៅក្នុងពិធីបុណ្យមានការឲ្យទានឬអត់មានការរសាសិលទេមានការស្ដាប់ធម៌ទេសនាទេនិយាយរឿងអំពើល្អទេអានឹងជាការថែរក្សាសុខភាពផ្លូវចិត្តដោយប្រយោលយល់ទេណាយើងអញ្ចឹងបាននិយាយតាដែលគាត់ទៅចូលបុណ្យចូលទានឃើញអារម្មណ៍គាត់សប្បាយហ៎សប្បាយទេណាហើយអង្ការដែលជួបជុំគ្នានិយាយដើមគេនេះគាត់ដៅទៅគាត់ដៅទៅគាត់ដៅទៅដល់អង្គុយធ្វើបុណ្យសប្បាយចិត្តហ្មងការថែរក្សាសុខភាពផ្លូវចិត្តក្នុងពិធីបុណ្យហើយដោយពិធីបុណ្យសពនៅក្នុងពិធីកិច្ចមួយមួយតែមានបង្កប់ទស្សនៈក្នុងនឹងគេស្មូតតែអង្គុយស្ដាប់រឿងស្មូតនឹងទស្សនៈវិជ្ជាព្យាបាលផ្លូវចិត្តនៅស្មូតនឹងដែរតែគ្នាយើងពេលច្រើនស្ដាប់ឲ្យខ្លាចខ្មោចតែនៅក្នុងស្មូតនឹងជាទស្សនៈវិជ្ជាអប់រំសុខភាពផ្លូវចិត្តហើយមានដូចពិធីបូជាសពមនុស្សមានស្លាប់គេទៅសូត្រកោវតាសូគិរីមនុនដើម្បីឲ្យមនុស្សនឹងពិចារណាឲ្យពង្រឹងស្មារតីខ្លួនឯងនេះក៏ជាវិធីព្យាបាលផ្លូវចិត្តមួយដែរមនុស្សមានស្លាប់ហ្នឹងគ្រូណាវិធីព្យាបាលផ្លូវចិត្តមួយដែរណាដែលគេឲ្យទៅសូត្រកោវតាពិចារណាឲ្យពង្រឹងស្មារតីកុំឲ្យភ័យរឿងស្អីស្លាប់ហ្នឹងវិធីព្យាបាលផ្លូវចិត្តមួយដែរមនុស្សមានស្លាប់ឲ្យស្មារតីរឹងប៉ឹងអូពុទ្ធសាសនាអស្ចារ្យមែនទេកន្លែងហ្នឹងមួយទៀតរឿងនិទានជាដកយើងស្ដាប់ចាស់ចាស់និទានរឿងជាដករឿងទេសនាអីលោកទេសនាទៅលើករឿងនិទានមកយើងចូលចិត្តស្ដាប់រឿងនិទានជាដកក៏ជាវិធីនៃការព្យាបាលផ្លូវចិត្តដែរហើយនៅក្នុងប្រទេសខ្មែរយើងមានរឿងប្រេងនិទានមែនទេរឿងប្រេងនិទានខ្មែរយើងនេះបើថាអ្នកបងប្អូនចង់ថែរក្សាសុខភាពផ្លូវចិត្តរបស់សិស្សសាលាណាលើករឿងនិទានមកព្យាបាលផ្លូវចិត្តគាត់នេះទានប្រាប់គាត់រួចហើយលើកកតិអប់រំថាក្នុងរឿងហ្នឹងគេចង់បានពីអីអប់រំពីអីជួយក្នុងការព្យាបាលផ្លូវចិត្តដល់កុមារកុមារមួយទៀតការព្យាបាលផ្លូវចិត្តបរាភវៈសោតនេះមានភ្លឺមក4ទស្សនវិជ្ជានៅក្នុងបរាភវៈសោតនឹងជួយព្យាបាលផ្លូវចិត្តអើយស្ដាប់បរាភវៈសោតឯដីលក់ស្រួលដល់ហើយមែនទេស្ដាប់អត់ដឹងអត្តន័យអត់ដឹងទេនៅក្នុងបរាភវៈសោតនឹងមានទស្សនវិជ្ជាសិលធម៌ក្នុងហ្នឹងមានសុខភាពផ្លូវចិត្តក្នុងហ្នឹងមានការអប់រំផ្លូវចិត្តក្នុងហ្នឹងបើយើងស្ដាប់យល់អត្តន័យវិញល្អមែនទែនក្នុងការថែរក្សាសុខភាពផ្លូវចិត្តរបស់យើងគំនូរពុទ្ធប្រវត្តិមនុស្សមានស្លាប់គេយករូបពុទ្ធប្រវត្តិទៅចងពីលើពេលដែលយើងចូលព្រះហៀដើរមើលរូបពុទ្ធប្រវត្តិធ្វើអារម្មណ៍យើងស្រស់ថ្លាក៏ជាផ្នែកមួយនៃការព្យាបាលផ្លូវចិត្តដែរហើយបើសិនតែយើងកើតទុកហើយទៅស្ដាប់ចរៀងអាកើតទុកថែមស្ដាប់ចំមកកន្លែងគេចងកកងាប់ងាប់គេដែរបណ្ដោយមានបទចម្រៀងមួយអ្នកណាស្ដាប់ហើយដឹងតែចងកស្លាប់ខ្លួនមានបត់បរទេសមកបត់នេះយើងធ្លាប់លឺឯងអាត្មាធ្លាប់បើកចំចរៀងមកបត់ដឹងអ្នកនិពន្ធហ្នឹងគាត់សរសេរជាប់គាត់ងាប់ចង់ស្លាប់ខ្លួនដល់ពេលអ្នកស្ដាប់ឲ្យតកើតទុកទៅស្ដាប់បត់ចម្រៀងហ្នឹងស្លាប់ខ្លួនដែរបត់ចម្រៀងខ្លះស្ដាប់ហើយគឺធ្វើឲ្យយើងស្ងេះស្ងោចហើយបើមានបញ្ហាកាន់តែធ្វើឲ្យយើង stress ខ្លាំងដូច្នេះការស្ដាប់បត់ចម្រៀងគូជ្រើសរើសបត់ចម្រៀងក្នុងការស្ដាប់ដែរបត់ចម្រៀងខ្លះលួងលោមយើងឲ្យយើងមានកម្លាំងចិត្តមានធម៌ពលតែបត់ចម្រៀងខ្លះប្រាប់យើងថាងាប់ទៅល្អជាងស្ដាប់ជាប់ហើយចងកកបដោយប្រយ័ត្នណាគ្នាយើងហើយដូចថ្មនិយាយត្រង់ថ្មអត់ហ៊ានស្ដាប់ទេបទចម្រៀងពីបុរាណមួយចំនួនណាស្ដាប់ហើយធ្វើឲ្យនឹកពុកនឹកម៉ែនឹកស្រុកនឹកស្រែបដោយសង្ឃេសង្អោចកាត់ទុកមួយផ្លេតហ្នឹងនេះបទចម្រៀងហ្នឹងមិនធម្មតាទេឥទ្ធិពលខ្លាំងណាស់មួយទៀតគឺសមាធិជាវិធីព្យាបាលផ្លូវចិត្តតាមបែបពុទ្ធសាសនាដ៏សំខាន់មួយហើយថ្មមិនដឹងថាមានពេលគ្រប់គ្រាន់បែរជាអត់មានពេលទេណាបែរជាអត់មានពេលទេសមាធិនេះរឿងសំខាន់មួយដែរណាប៉ុន្តែប្រហែលជាអាចនាំធ្វើបន្តិចណាហើយជាអាចនាំធ្វើបន្តិចមួយទៀតគេថាធម្មបទសភុគេថាធម្មបទជាទស្សនវិជ្ជាមួយខ្លីៗដែលមាននៅក្នុងសភុ
យើងរកសភៅនឹងមកអានទៅមានឃ្លាខ្លីខ្លីអានហើយធ្វើអារម្មណ៍នឹងស្បើយបានក្នុងនឹងបរៀនយើងអីខ្លះពីសុខភាពផ្លូវចិត្តមួយទៀតមង្គលសោតយើងមួនលោកតឡើងផ្ទះឡើងអីលោកលែងសោតធម៌ហ្នឹងណាប៉ុន្តែខ្លឹមសារក្នុងនឹងគឺទាទស្សនវិជ្ជាសិលធម៌និងអប់រំសុខភាពផ្លូវចិត្តនៅក្នុងពុទ្ធសាសនាធម៌សោតមួនសោតអីហ្នឹងសិតតែជាទស្សនវិជ្ជាទាំងអស់ប៉ុន្តែជាទូទៅយើងយកវាមកប្រើក្នុងន័យផ្សេងយើងយកធម៌មកប្រើក្នុងន័យផ្សេងអារស់ស៊ីខាតប្រោះទៅអាចជួយជាកម្លាំងចិត្តប៉ុន្តែមិនមានការយល់ដឹងមួយទៀតធម្មសង្វេគដែលយើងសូត្រនៅក្នុងពិធីបុណ្យសពឬក៏ទេសនាក្នុងពិធីបុណ្យសពអាហ្នឹងក៏ជាទស្សនវិជ្ជាព្យាបាលផ្លូវចិត្តដែរមួយទៀតធម៌ធម្មសការធម៌ធម្មសការនេះក៏ជាវិធីព្យាបាលផ្លូវចិត្តដែរណាតែយើងណាចឹងបានមុនចូលរៀនអីសូត្រអ្នកមោ3ចប់ក៏បានឬលោកគ្រូអ្នកមោ3ចប់ហើយរីកិរិយាអ្នកមោ3ចប់រីកិរិយាចេះហ៎ណាយើងចេះហ៎បើចេះអាចធ្វើអាចារ្យខ្មោចបានណាណាធម៌នមស្ការហ្នឹងជាវិធីក្នុងការព្យាបាលផ្លូវចិត្តដែរពេលដែលយើងថ្វាយអង្គមព្រះទៅអារម្មណ៍របស់យើងសុខស្ងប់ល្អអត់នឹកឃើញចង់និយាយដើមណាអត់ចង់ឃើញបៀតបៀនណាអត់ចង់ទៅបៀតទៅប្រព្រឹត្តអំពើអាក្រក់ឯណាទេអញ្ចឹងធ្វើឲ្យអារម្មណ៍របស់យើងសុខស្ងប់ក្នុងគណៈពេលហ្នឹងគឺជាការព្យាបាលផ្លូវចិត្តរយៈពេលគណៈខ្លីថែរក្សាសុខភាពផ្លូវចិត្តដ៏អស្ចារ្យមួយដែរណាកុំឲ្យឃើញតាយាយគាត់ថ្វាយអង្គមអញ្ចឹងថាអត់ប្រយោជន៍ជួយច្រើនមែនទេណានេះហើយយើងអញ្ចេះអត់តន់ដឹងទេតោះតែចាស់គាត់មានអារម្មណ៍សុបាយចិត្តគ្នាយើងអត់តន់យល់ថាចាស់មិនចូលចិត្តទៅធ្វើបន់ទៅអង្គុយមួយថ្ងៃវល់ល្ងាចចិត្តរបស់គាត់សុបាយស្ងប់ហើយតោះយើងដល់វ័យហ្នឹងឯងមើលឯងយើងដល់វ័យហ្នឹងយើងនឹងរត់តរអាហ្នឹងដល់ខ្លួនឯងតែម្ដងប៉ុន្តែបើសិនជាដល់វ័យហ្នឹងចាំរត់តរប្រហែលជាអាចហួសពេលសម្រាប់អ្នកខ្លះព្រោះអ្នកខ្លះអាចស្លាប់មុនប៉ុន្តែអ្នកខ្លះអាចឧបតិស័យមិនសមទុកដល់ពេលទៅស្ដាប់មិនចូលចិត្តតែម្ដងណាហើយមួយទៀតការរៀនធម៌ការស្ដាប់ធម៌នេះជារឿងល្អមែនទែនបងយើងអាចបដូរពីចម្រៀងហើយមកស្ដាប់ធម៌ខ្លះយើងស្ដាប់ចម្រៀង10បទចឹងទៅមកស្ដាប់ធម៌5នាទី10នាទីមានឱកាសត្រូវតែស្ដាប់តែហ្មងពេលដែលស្ដាប់ធម៌ធ្វើឲ្យអារម្មណ៍យើងសុខស្ងប់ហើយទទួលយកការអប់រំពីលោកមកល្អមែនទែនបងហើយចូលចិត្តអង្គណាស្ដាប់អង្គហ្នឹងបើសួរដល់គុណថាទៅស្ដាប់អង្គណាចូលចិត្តអង្គណាស្ដាប់អង្គនឹងសិស្សស្ដាប់អង្គណាដែលមានធម្មពលស្ដាប់ហើយធ្វើឲ្យយើងមានធម្មពលបានយល់ទេណាយើងស្ដាប់អង្គខ្លះស្ដាប់ហើយមានអារម្មណ៍ថាអញដូចរស់នៅគ្មានន័យពលកស្អីឡើងក៏ខុសស្អីឡើងក៏ខុសស្អីឡើងក៏អានឯចាំងទៅខាងឡាតារឿយណាយទៅបណ្ដោយនៅសម័យព្រះមានភិក្ខុទៅស្ដាប់ធម៌ព្រះស្ដាប់ហើយរឿយណាយនាំគ្នាស្ដាប់ខ្លួនតាណាអញ្ចឹងស្ដាប់អង្គណាដែលនិយាយទៅយើងយល់បានងាយហើយស្ដាប់ហើយយើងមានអារម្មណ៍ថាប្រោះពធទេសនាព្រះអង្គមានរសជាតិផ្សេងៗពីគ្នារសជាតិខ្លះត្រូវយើងស្ដាប់ហើយបង្កើនធម៌ពលផ្លូវចិត្តឲ្យយើងមានធម៌ពលផ្លូវចិត្តមានក្តីសង្ឃឹមចង់រស់នៅចង់ប្រព្រឹត្តអំពើល្អស្ដាប់លោកទៅយល់ទេណាយើងហ្នឹងហើយរៀនស្ដាប់ធម៌អានេះក៏ជាមធ្យោបាយនៃការព្យាបាលផ្លូវចិត្តផងដែរណាហើយដល់ចុងក្រោយយើងមើលទៅមើលលទ្ធផលថាការថែរក្សាសុខភាពផ្លូវចិត្តទី1ធ្វើឲ្យយើងមានអាយុវែងប៉ុន្តែខ្លះរស់នៅវេទនាក៏អាយុវែងដែរណាម៉ាតោសអ្នកសុំទានអីគាត់រស់នៅតដាប់តដួហូបអីមិនគ្រប់ទេប៉ុន្តែគាត់អាយុ60 70ដែរហើយយើងនេះកូនអ្នកមានសោះ30 40ងាប់បាត់វាទៅអញ្ចឹងដែរណាអញ្ចឹងទី1អាយុវែងទី2អាយុវែងហើយមានសុភមង្គលទៀតអាយុវែងដែលគ្មានសុភមង្គលតើអាយុវែងមានន័យអីមានលោកយាយម្នាក់គាត់អាយុ99ឆ្នាំសម្រានឈឺកតែល20ឆ្នាំជាង
កូនគាត់ដឹកដៃចៅទៅបៀតយាយហើយជូនពោចៅថាជូនពោឲ្យចៅឯងអាយុវែងទៅយាយចៅក៏វាក្បាលអត់យកទេអាមិនបានយកយាយឲ្យអាយុវែងតើថាយកឲ្យណាបើដីឈឺ20ឆ្នាំហើយចៅក៏វាក្បាលដល់អត់យកឯណាណាអញ្ចឹងមានន័យថាមានអាយុវែងហើយមានសេចក្តីសុខទៀតអាសេចក្តីសុខនោះសេចក្តីសុខម៉េចសេចក្តីសុខម៉េចសេចក្តីសុខជាមួយគ្រួសារសេចក្តីសុខជាមួយនឹងប្រាក់ខែរបស់ខ្លួនសេចក្តីសុខជាមួយនឹងការរស់នៅមានសិលធម៌សុជីវធម៌សេចក្តីសុខជាមួយនឹងការគោរពអ្នកដទៃសេចក្តីសុខជាមួយនឹងការធ្វើអំពើល្អក្នុងជីវិតប្រចាំថ្ងៃរបស់យើងថ្មីត្បិតបើយើងមិនបានទៅធ្វើតំណែងអីធំដុំមានប្រាក់ខែរាប់ម៉ឺនដុល្លារគេតែយើងមានសេចក្តីសុខក្នុងរូបភាពជារបស់យើងយល់ទេណាយើងមានសេចក្តីសុខក្នុងរូបភាពជារបស់យើងហើយមួយទៀតពលៈគឺសុខភាពសុខភាពផ្លូវកាយក៏ល្អសុខភាពផ្លូវចិត្តល្អបើសុខភាពផ្លូវកាយមិនល្អសុខភាពផ្លូវចិត្តមិនល្អមានសេចក្តីសុខសុភមង្គលដែរអត់អត់មានទេអលីងព្រោះសេចក្តីសុខផ្លូវកាយផ្លូវចិត្តហ្នឹងរបស់ហ្នឹងសំខាន់មែនទេហ្មងហើយវណ្ណៈមនុស្សដែលសុខភាពផ្លូវកាយផ្លូវចិត្តល្អមានពោសម្បល់ស្អាតហើយតែមកអង្គុយអញ្ចឹងឃើញភ្លឹះភ្លឹះមុខឲ្យសពូនអត់មានលុយបង់ថ្លៃភ្លើងអ្នកខ្លះទៅជាពាក្យអង្ការគេបង់លាស់ទិញម៉ូតូអង្គុយភ្លឹះភ្លឹះលោកទេសយ៉ាងណាក៏មិនសើចកំ្លែងយ៉ាងណាក៏មិនសើចដល់ពេលគេឈប់សើចហាហាហាតែឯងមានមានអញ្ចឹងអត់ហ្នឹងហើយគេស្ងាត់អស់លេងហាហាហាដល់មិនយ៉ាងណាអញ្ចឹងសរុបរួមវិញណាសុខភាពផ្លូវកាយផ្លូវចិត្តល្អរមែងធ្វើឲ្យអាយុវែងរមែងធ្វើឲ្យមានក្តីសុខរមែងធ្វើឲ្យមានធម៌ពលជីវិតហើយជាពិសេសធ្វើឲ្យមនុស្សនឹងមានសម្បល់កាយស្អាតទោះបីជារូបមិនសូវស្អាតក៏ដោយប៉ះមើលទៅស្រស់បោះល្អបណ្ដោយយល់ទេណាយើងហ្នឹងហើយអានេះរឿងសំខាន់មែនទេណាណាអញ្ចឹងសូមឲ្យគ្រប់គ្នាទទួលបានក្តីសុខហើយសុខភាពផ្លូវកាយផ្លូវចិត្តល្អគ្រប់គ្នាណាសូមអនុមោទនា